Căn mạnh dương chia gì em á nè, chia dương thiền tăng gấp bách chất ta nó phát sinh sự tập thán tam bảo vệ sáu khi chúng ta sửa sửa sắc xa tại vì là tư dương cha ba chấm nốt kết ba đề bạc năng là toàn bàn chạp bán sửa bỏ dương bằng áo chất tăng ngọt này. ជាបឋមខ្ញុំបការណាសូមនមស្ការដល់គុណព្រះរតនត្រ័យមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដែលជារតនៈដ៏ប្រសើរខ្ពង់ខ្ពស់លើលោកជាទីពឹងទីលឹកស្មើដល់ជីវិតហើយក៏សូមនមស្ការដល់លោកម្ចាស់គ្រប់ព្រះអង្គនិងសូមគោរពជំរាបសួរដល់ញាតិធម៌ទាំងអស់ទាំងនៅក្នុងបន្ទប់ Zoom និងអ្នកទស្សនាតាមការ Live ក្នុងពេលនេះនិងពេលខាងក្រោយដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានចឹងយើងធ្វើកិច្ចនមស្ការថ្វាយបង្គំព្រះពុទ្ធដោយសង្ខេបរីកេរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាកអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងយើងសិក្សាបាននាងជឿនគួសមហើយហ្នឹងណាចប់4វិធីហើយហ្នឹងណាថ្ងៃហ្នឹងយើងចូលវិចឹងកាន់តែរំកិលទៅមុខទៅមុខឲ្យការចេះដឹងយើងនៅក្នុងចិត្តតានុបស្សនាសតប្បដ្ឋានកាន់តែទូលំទូលាយទៅទូលំទូលាយទៅហើយហើយការចេះដឹងក៏កាន់តែច្រើនកិច្ចបដិបត្តិក៏កាន់តែសង្កេតទៅខ្លាំងជាងមុនចឹងបានដូចខ្ញុំបានលើកអញ្ចឹងយើងរៀនធម៌បើយើងរៀនអត់ចេះស្រាវជ្រាវខ្លួនឯងអត់ចេះឆ្ងល់ខ្លួនឯងពិបាកដល់នៅសេចក្តីចម្រើនកន្លែងហ្នឹងអត់ឆ្ងល់បើកំណត់ដឹងចិត្តហ្នឹងមិនសូវបានវាប្រកាសជាមានហេតុហេតុអីបានអាត្មាអញកំណត់ចិត្តទៅប៉ុណ្ណឹងកំណត់វាមិនបានមែនអត់ធ្វើឆ្ងល់មើលអូដល់គិតឃើញប្រកាសជាមានដំណោះស្រាយនៅមានសិក្សាអងថ្ងៃកំណត់ដឹងចិត្តនឹងបានច្រើននៃវិញច្រើនហ្នឹងណាអូជម្រាបសួរលោកគ្រូកំណត់ដឹងបានច្រើនដែរឥឡូវនោះមើលទៅបានមិពនាក់កសូវណ្ដជាាលវង្វេងចាមើលបទៅានបាច្នរើពេនកលោកគ្រូច្រើនណាអត់សូវវង្វេងពទេួកមើលទៅប្រហែលបានយ៉ាងច្រើន30%នឹងច្រើនរបស់យើងវិញចា70ហ្នឹងវង្តវាមេមកងគូស70វង្វេងខ្លះទៅលើនឹងទៀតវង្វេងខ្លះអញ្ចឹងដល់យើងកំណត់ដឹងបានតិចតួចអញ្ចឹងយើងអត់ដឹងមូលហេតុអត់ដឹងធ្វើម៉េចពពុយជាលីមកជួយរកដំណោះស្រាយគ្នាមកយប់ហ្នឹងហ่ะឬក៏លពុយជាលីកំណត់ដឹងចិត្តតាហ្នឹងដូចមិនសូវបានច្រើនទេហ្នឹងណា
តើមកពីហេតុអ្វីចំណុចនឹងសំខាន់ណាស់ណាតើយើងអត់ដឹងណាមីងលីលីរងថ្ងៃកំណត់ដឹងចិត្តតានឹងបានច្រើនណាស់អ្នកទស្សនាតាមការឡាយសួរខាងដើមតិចអាចអាចអចាឺំសួរលោកគ្រូបងប្អូនយុវធម៌កំណត់នឹងបាន50%គ្រាន់បើជាងតាអត់ទេលោកគ្រូណា50%ខ្លាំងហើយតាមមុនខ្ញុំអត់ទេប៉ះជាប់ប្រហុងឥឡូវគេមកមើលខ្ញុំអាហារសកម្មមួយថាអើយកម្មខ្ញុំមិននឹងខ្ញុំទទួលយកចាស់កម្មចាស់កម្មចាស់ឥឡូវនឹកឃើញអញ្ចឹងចណុាះបើយើងចង់ដឹងណាបើយើងចង់ដឹងថាបានពាក់កណ្ដាលឬក៏បានតិចអីច្រើនណាសួរក្នុងរយៈពេល1ម៉ោងបើយើងមានស្មារតីកំណត់ដឹងចិត្តនឹងបានកន្លះម៉ោងអានឹងឈ្មោះថាបាន50%យើងមើលផងណាមិនដែលមុខញាតិទៅយ៉ាងនេះលោកគ្រូតោសៀបស្ទូងតែ30 30 70ហ្នឹងណាអត់ដឹងធរហ្នឹងបើនិយាយពី1ម៉ោងឥឡូវនិយាយថាពី100នាទីវិញ70នាទីដឹង30មែនអត់ប្រហែលប៉ុណ្ណឹងឯងយើងអញ្ចឹងព្រះអង្គទ្រង់ប្រកាសសម្ដែងថាធម៌ទាំងឡាយកើតពីហេតុប្រកាសជាយើងខ្វះហេតុអីហើយមែនឬមិនមែនថាដឹងថាអត់ហេតុនឹងហើយនៅតែអត់តាមរោទៀតយើងគិតមើលបងចិនណាវាចង់ឲ្យកំណត់ទាំងធေါ်បានច្រើនណាតើត្រូវធ្វើដូចម្តេចចង់ឲ្យមានសតិច្រើនហ្នឹងដាស់តឿនរំលឹករឿយៗខ្លួនឯងលោកគ្រូចឹងមកយកដាស់ទឿនខ្លួនឯងមកចាដាស់ទឿនមិនទេលោកគ្រូចង់ខកសួរសួរតើទេដាស់ទឿនមិនអាដាស់ទិញទឿនក្នខ្ុលងួនចឯិត្តងទិញក្នុងចិត្តនៅតែអត់ភ្លេចទៀតទិញឲ្យលឺតិចៗខ្លួនឯងអើនឹងអ្នចកំណពាោះខ្ញុំអ្នកណាហូននឹកធေါ်ព្រះអង្គឃើញកុំចេះឆ្លើយប្រដេបប្រដាហូននឹកធေါ်ព្រះអង្គមើលហ្នឹងណាមើលបងទៀតរ៉ាត់ហ្នឹងណាបើយើងដឹងថាយើងនឹងមិនចង់ឲ្យមានស្មារតីច្រើនហ្នឹងតែធ្វើម៉េចបងទៅមានការព្យាយាមទៅព្យាយាតែការមមានណត់ព្យាយាមហ្មងហ៎សិស្សយើងជាមួយអ្នកណាឆ្លើយត្រូវចិត្តលោកគ្រូបងដាវីមែនត្រូវធ្វើដូចមិនដេចចាប់ហើយថាអត់មានស្មារតីកណ្ដឹងធ្វើមិនទៀតចាប់ណាស់យឺអត់មានសតិក៏ដឹងទៀតបងដាវីមែនតើបងបងនីតាមុនមកហ្នឹងត្រូវធ្វើមិនឃើញធွာយកផ្លេចអស់លីងហ្មងខ្ញុំគិតថាមានតែកំណត់ដឹងនេះព្រោះមានតែកំណត់ដឹងមានតែមើលប្រពុតិកានិងប្រសូតជារឿយៗឡើងវិញពីធွာប្រអងហ្មងដឹកឃើញពាក្យខ្លួនឯលងេហ្ចមងនឹកអត់ឃើញសុំកទោំណសត់លពោីកគ្ធរូွာប្រអងនឹកអត់ឃើញតើបងឲ្យញញមួយទៀតបងការជំរាបជូនលោកគ្រូត្រូវរំលឹកស្មារតីជារឿយៗចៅភ័យដឹកពីព្រះអង្គណាណែលោកគ្រូស្ដាប់ទៅលើអត់មានពីព្រះអង្គឥឡូវលោកគ្រូប្រហែលហ្នឹងចាំមើលស្វែងរកពុទ្ធដីកាដោយខ្លួនឯង
ខ្ញុំជាអ្នកមានស្មារតីតិចដូច្នេះខ្ញុំត្រូវធ្វើម៉េចខ្ញុំមាននរណាចាំមកវិញទេណាត្រូវធ្វើម៉េចឥឡូវអ្នកទស្សនាតាមការ live ត្រូវធ្វើម៉េចចាប់ហើយបោះហើយអញ្ចឹងបានសតិការទីមរួយនឹងអត់ដឹងផងចឹងយកចម្លើយហ្មងណាបបាយើងតែធ្វើទុកក្នុងចិត្តតបមកទៀតណាមើលច្បាស់ចាប់ឆ្លើយណាបបាខលលើកទី2បើខ្ញុំជាអ្នកមានស្មារតីតិចត្រូវខ្សែគ្រប់បុគ្គលដែលជាអ្នកមានស្មារតីច្រើនគឺអត់មកទៀតបងចាំមិនខ្ញុំគាត់ចាំចឹងណាបើយើងនឹងមានស្មារតីតិចហ្នឹងមានសតិតិចហ្នឹងទី1ហ្នឹងត្រូវខ្សែគប់បុគ្គលដែលមានសតិបើបុគ្គលនឹងមានសតិច្រើនណាប្រកបជាជួយរំលឹកយើងឲ្យយើងមានស្មារតីដូចគ្នាមែនឬមិនមែនមើលទៅចិត្តានុបស្សនាយើងអាចខ្លាំងជាងមុនអត់ឧទាហរណ៍លោកពូជាលីនឹងប្រពន្ធគាត់យ៉ាងបើសិនជាចម្រើនដូចគ្នាមានស្មារតីដូចគ្នាជួយប្រាប់គ្នាបានអត់បានមិនបានលោកពូជាលីមិនបានចម្រើនទាំងអស់គ្នាឃើញទេបានទទួលបានអញ្ចឹជងួយត្រូវទៅសេពគប់អ្នកមានស្មារតីអ្នកមានសតិហ្នឹងឯងទី2វាចាបុគ្គលអ្នកមិនមានសតិអញ្ចឹងបើប្រពន្ធវិញហើយបើលោកពូជាលីទៅក្បែរក្បែរក៏នាំវិញដែរអត់មើលទៅវិញនឹងប្តីវិញនឹងប្រពន្ធនឹងត្បងអញ្ចឹងយើងរាល់ថ្ងៃខ្ញុំនិយាយមួយលោកគ្រូម៉ៅសុកលោកពូអញ្ចឹងដែរលោកថាយើងក្នុងជីវិតប្រចាំថ្ងៃហេតុអីខ្វះនៅលើគោកតែយើងពិបាកកំណត់ដឹងម្ល៉េះដោយសារនៅក្នុងជីវិតប្រចាំថ្ងៃអត់មាននរណានិយាយពីសតិប្បដ្ឋានទេយើងទៅធ្វើការមាននរណាថាអានឹងចិត្តតាកំណត់ចិត្តតាមួយគ្នាដូចជាអត់មានមើលអ្នកធ្វើការបងចិន្តាមានអត់វាអត់ហ្នឹងណាអញ្ចឹងអត់យើងមានទៅទេលោកមានណានៅកន្លែងធ្វើការអត់មាមនានណាទេបងអត់មានសោះលោកគ្រូអត់សោះហើយយើងមានតែម្នាក់ឯងហើយគេនឹងសតអ្នកអត់សតិទាំងអស់អញ្ចឹងក៏គេនិយាយមកនាំឲ្យយើងអត់សតិទៅខ្លាំងអញ្ចឹងมันវាអត់កើតនោះណាយល់ទេមួយទៀតអានឹងយើងទៅកន្លែងការងារហើយប្តីយើងកូនយើងមានសតិប្បដ្ឋានអត់ទៀតអាទៅកន្លែងការងារក៏អត់មកផ្ទះក៏អត់អញ្ចឹងមើលទៅសតិនឹងឡើងរួចអត់រួចទេនឹងចំណែកមួយហើយយើងមើលសតិបរិសុទ្ធដោយអាការៈ3យ៉ាងទី1ឯងសេពគប់បុគ្គលមានសតិវាចាបុគ្គលមិនមានសតិទី3ពិចារណានៅក្នុងសតិប្បដ្ឋាន4ហ្នឹងណាសតិឡើងអត់ចាំប្រពុតដីកាអត់ដឹកឃើញមើលហ៊ានហើយណាអត់មានធម៌ថ្មីធម៌ចាស់ហើយមួយទៀតតកតងនឹងហេតុអីបានសតិប្បដ្ឋាននេះមកងាយកាដោយសារតែធម៌ទាំងឡាយកើតពីហេតុសំបីតែសតិសម្បជញ្ញៈហ្នឹងក៏កើតឡើងពីអាហារដែរអាហារនៃសតិសម្បជញ្ញៈហ្នឹងគឺអ្វីញាតិធម៌យើងគឺអ្វីមានចាំមកមិនណាចាំ
លោកគ្រូខ្ញុំសូមមកកាលោកគ្រូតបោើណាអាហាររបស់ប្រសិទ្ធអាហាររបស់គ្រូយ៉ងសុខធម្មមិនមែនតេសំបញ្ញញ៉ាអាហាររបស់គឺស្ដាប់ព្រះសទ្ធម្មចាអញ្ចឹងបងធីរិតមានចាំអត់ក្រពោដេញទៅក្រួយវិញហ្នឹងណាចាប់ហើយអូយខំអីទៀតយើងអាហាររបស់សតិប្រធានគឺអាហាររបស់សុសចរិតតិបីសម្បជញ្ញៈបងអាហាររបស់សតិសម្បជញ្ញៈគឺសុចរិតបីសុចរិត3ការនឹងសាក់ជាអាហាររបស់សតិប្រធាន4យើងចាំមកអញ្ចឹងហ៎សតិប្រធាន4នឹងមានសុចរិតនឹងជាអាហារយើងចាំមកអញ្ចឹងលោកពូជាលេខមួយទៀតមកសតិសម្បជញ្ញៈនៅចំណែកខាងដើមអាហាររបស់សតិសម្បញ្ញៈគឺយោនិសោមនសិការៈលោកគ្រូយោនិសោមនសិការៈអញ្ចឹងការសេពគប់សប្បុរសហើយនាំឲ្យបានស្ដាប់នៅព្រះសទ្ធម្មមិនចឹងការណាស្ដាប់ព្រះសទ្ធម្មហើយនាំឲ្យមាននៅសទ្ធាការណាមានសទ្ធាហើយមាននៅយោនិសោមនសិការៈធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាដល់ធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញានឹងហើយនេះមានសតិសម្បជញ្ញៈហ្នឹងហើយក៏មានសតិសម្បជញ្ញៈមានការសង្រួមមន្ត្រីមិនចឹងកាលណាមានការសង្រួមមន្ត្រីហើយមានអីទៀតមាននសុចរិត3កាលណាមាននសុចរិត3ហើយមាននសតិប្បដ្ឋាន4កាលណាមាននសតិប្បដ្ឋាន4ហើយមាននពោឆង្កៈ7កាលណាដែលពោឆង្កៈ7កើតឡើងហើយនាំឲ្យមាននអ្វីវិជ្ជានិងវិមុតហ្នឹងណាកន្លែងហ្នឹងកលចំណុចនេះដល់ពេលយើងសិក្សាទៅយើងដឹងមកយើងរៀនសតិប្បដ្ឋានខ្វះអាហារអញ្ចឹងបានសតិយើងមិនសូវសតិប្បដ្ឋានកើតអត់រួចដោយសារអីយើងពោដោយសតិប្បដ្ឋានគឺដោយសារសុចរិត3យើងនឹងអត់បរិបូរណ៍ទៅត្រួតមើលអានឹងឡើងវិញយល់ឡើយសុចរិតតាមផ្លូវកាយវាចាផ្លូវចិត្តមើលវាចាយើងងាយមិនអញ្ចឹងណាហើយធម៌ទាំងឡាយវាកើតពីហេតុអញ្ចឹងយើងអត់ដឹងហេតុតែលីងហ្មងបដាហាអោយហើយតាក់ទងនឹងសតិសម្បជញ្ញៈនឹងកើតឡើងអត់ទៅមកវាយើងធ្វើទុកក្នុងចិត្តខំតែរបស់ណាមិនទៀងកាយនឹងជារទៀងជាទុកមិនមែនខ្លួនជារបស់មិនស្អាតយើងថាស្អាតអញ្ចឹងសតិបញ្ញានឹងកើតមិនរួចសតិសម្បជញ្ញៈនោះវាបានឯការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញានោះជាអីជាអាហារមិនអញ្ចឹងហើយអត់អញ្ចឹងយើងដឹងហើយយប់នេះហេតុអ្វីបានជាយើងរៀនចិត្តានុបស្សនាសតិប្បដ្ឋានអីការវង្វេងច្រើនទី1ការរស់នៅច្រឡោកច្រឡំជាមួយនឹងបុគ្គលដែលមិនមានសតិដល់យើងច្រឡោកច្រឡំមួយគាត់ទៅសតិយើងអាចបរិសុទ្ធទេព្រោះសតិបរិសុទ្ធដោយអាការៈ3យ៉ាងដែលជាប្រពុតដីកាមិនពាក្យខ្ញុំទេណាយើងរស់នៅជាមួយអ្នកអត់មានសតិអញ្ចឹងទៅកន្លែងធ្វើការវង្វេងមួយគ្នាដល់ទំនងយល់ទេអញ្ចឹងបានក្រុមយើងនេះសួរថាបង្កើតមកដើម្បីអីថានៅក្នុងធ្វើការនៅគ្រួសារនឹងអត់ហើយនៅក្រុមនេះក្រុមសតិប្បដ្ឋានញាតិធម៌យើងអញ្ចឹងមិនធម៌យើងនឹងកុំវិញប្តីប្រទីអីអញ្ញែអញ្ញាយពេញនឹងបបាយល់ទេ
ទុកដាក់ចាប់អារម្មណ៍ថាពីពីនេះយើងអត់មានយើតងាមផ្ដោតនៅក្នុងក្រុមយើងថាអ្នកដទៃគឺអត់មានសតិប្បដ្ឋានទេប៉ុន្តែក្នុងថ្នាក់រៀនយើងគ្រប់យើងនឹងសតនៈសតិប្បដ្ឋាននេះនឹងឃើញទេទៅខ្សែគប់បុគ្គលដែលមានសតិអញ្ចឹងជួយរលឹកគ្នាខ្ញុំពិចារណាចិត្តានុបស្សនាសតិប្បដ្ឋានចេះអីនឹងមានការងឿងឆ្ងល់ជួយបញ្យលគ្នាកិច្ចបដិបត្តិនឹងជួយរំលឹកគ្នាថ្ងៃនឹងមានបានចម្រើនចិត្តានុបស្សនាសតិប្បដ្ឋានអត់អត់តលីងហើយនៅក្នុងក្រុមយើងដូចតែនៅក្នុងកន្លែងការងារយើងដែរចប់ហើយមានសង្ឃឹមអីទៀតអស់អស់ទាំងក្រុមយើងហ្នឹងហើយមែនអត់លោកពូជាលីហើយបើក្រុមយើងនៅហើយបើយើងទៅក្រុមផ្សេងប្រទេសផ្ដាស់ញ៉ែញ៉ៃទៀតអត់មានសួរគ្នារឿងហ្នឹងទៀតទៅបរហើយអញ្ចឹងវាខ្ញុំបាទឃើញចំណុចខ្វះខាតយើងកន្លែងហ្នឹងក្នុងក្រុមយើងណាមិនដែរសួរគ្នាអ្នកបងអើយចម្រើនចិត្តតាហ្នឹងឃើញចិត្តប្រកបដោយរាគៈអត់បើឧទាហរណ៍បើកភ្នែកមកមកផឹកហើយដល់ឮពាក្យហ្នឹងអូអាត្មាអញអត់បានកំណត់សោះយល់ទេអញ្ចឹងចាប់ពីពេលហ្នឹងកំណត់បានចាប់ផ្ដើមពីឥឡូវហ្នឹងទៅមកហើយបើអត់នោះកន្លះផឹកដល់ពេលល្ងាចបានសួរអីមួយថ្ងៃអីយល់ទេទៅមកចិត្តតាអីដែរទៅហោះពេលហើយបើមួយថ្ងៃហ្នឹងអត់រំលឹកគ្នាទៀតម៉េចទៅដល់ណាយើងទៅធ្វើយមួយថ្ងៃហ្នឹងសរោមអញ្ចឹងបានយើងវាអត់អាចរីកចម្រើនទៅមុខទេអញ្ចឹងក្រុមយើងតាមកពិតគោដៅលោកគ្រូចង់ឲ្យធ្វើដូចដែនគោរកអងតែយើងមិនអាចយើងសួរគ្នាអញ្ចឹងមុំដូចដែនគោរកឥឡូវហ្នឹងតែក្រុមយើងវាអត់មានឆន្ទៈសរៀងអញ្ចឹងហ្នឹងណាឆន្ទៈយើងវាអត់ដូចលោកគ្រូហ្នឹងណាធ្វើដូចគ្នាអញ្ចឹងឲ្យសួរមួយថ្ងៃមួយថ្ងៃឲ្យនិយាយគ្នាអញ្ចឹងណាបុគ្គលអ្នកចម្រើនវិបស្សនាចំណាំមើលមាត់គាត់នេះប្រហែលមកនិយាយតកាយវេទនាចិត្តធម៌និយាយតែនោះទេនឹងបុគ្គលដែលមានវិបស្សនាក្រៅពីនិយាយអញ្ចឹងគាត់អត់ចង់ស្ដាប់មកយើងចំណាំមើលបើបុគ្គលនឹងអ្នកចម្រើនវិបស្សនានិយាយមកកាយនិយាយមកវេទនានិយាយមកចិត្តនិយាយមកធម៌សតិសតិប្បដ្ឋាននឹងអ្នកមានវិបស្សនាហើយដល់យើងនិយាយមកកូនប្រមាណអើយអូស៊ីមកយ៉ៃអើបាទទេអលីលោកគុណធម៌ថំនឹងហើយហ្នឹងយើងមើលអញ្ចឹងយើងដឹងហេតុផលហើយថាអូអាត្មាអញអត់មានស្មារតីដោយសារមនុស្សជុំវិញហ្នឹងសិតអត់អ្នកស្មារតីអញ្ចឹងយើងរូតរះក្នុងក្រុមយើងផ្ដោតសំខាន់ហ្មងនៅក្នុង Messenger យើងផ្ដោតថាក្រុមហ្នឹងធ្វើម៉េចយើងជើងធ្វើម៉េចឲ្យជួយគ្នាមើលជួយរលឹកគ្នាឲ្យបានហ្នឹងឲ្យដល់នៅសេចក្តីចម្រើនទាំងអស់គ្នាក្រុមយើងឲ្យជាគេថាទៅខ្សែគប់បុគ្គលដែលមានសតិអញ្ចឹងមកខ្ញុំបាទពូច្រើនហ្នឹងយើងមិនសូវចាប់អារម្មណ៍ទេយល់ទេហើយយើងនេះចេះចង់ណាតែខ្លះចង់ពូអូយហ្នឹងពូសតិប្រឋានមកហ្នឹងណាកន្លែងហ្នឹងហ្នឹងចំណុចខ្វះខាតហើយមួយទៀតយើងសុចរិតយើងអត់បរិបូរហើយការស្ដាប់យើងស្ដាប់បានតិចហ្នឹងស្ដាប់នៅក្នុងសតិប្រឋានហ្នឹងស្ដាប់បានតិចស្ដាប់ទៅយើងរៀនតស្ដាប់តែម្ដងហ្នឹងក៏វាអត់ដក់នៅក្នុងបេះដូងយើងណាអត់ដក់ដល់អញ្ចឹងទៅវាពិបាកអញ្ចឹងយើងចាប់4វិធីហើយញាបធរយើងហើយកិច្ចបដិបត្តិស្រួលញាបធរយើង4វិធីកិច្ចបដិបត្តិនៅក្នុងចិត្តានុបស្សនាសតិប្បដ្ឋានដោយមិនដឹងនៅពេលឃើញរូបហើយចំណាំមើលស្ដាប់យកដោយដកចិត្តនៅក្នុងហ្នឹងឯងឃើញរូបហើយចិត្តអ្វីកើតឡើងមាន3
ចាប់យកតបីបានហ្នឹងណាយើងហ៊ានបុយវិញឃើញរូបហើយចិត្តប្រកបដោយរាគៈកាឡាឃើញរូបហើយចិត្តប្រកបដោយទោសៈកាឡាឃើញរូបហើយចិត្តប្រះចាករាគៈឬក៏ប្រះចាកទោសៈកាឡាប៉ុណ្ណឹងមែនឬមិនមែនប៉ុណ្ណេះយើងហ៊ានខ្លះទៅអ្នកខ្លះចឹងមកកូនសិស្សលោកគ្រូអីអ្នកណាហ៊ានដល់បញ្ញាបត្រអនុបណ្ឌិតអីនឹងចប់ប្រមាណក្បាលសភៅហើយហ៊ានតែប៉ុណ្ណឹងហ៊ានអត់ចេះវាមិនសមសោះមកពីអីមកពីយើងអត់គិតហ្នឹងណាមកពីយើងអត់មើលមេរៀនមកពីយើងអត់អត់សូវអធរហ្នឹងឲ្យដកក្នុងចិត្តមិនចឹងថាអត់ពូវាក់ពេកធ្វើដូចកូនក្មេងវិញហើយដើរកត់100ចប់មើលឃើញរូបហើយចិត្តអីកើតឡើងឃើញរូបហើយចិត្តអីកើតឡើងសរសេរពេញផ្ទះឲ្យដាក់ចម្លើយហ្មងហ្នឹងឃើញរូបហើយចិត្តប្រកបដោយរាគៈជាប់ជាពាក់អាហ្នឹងចិត្តប្រកបដោយរាគៈតែនេះហើយហ្នឹងមែនឬមិនមែននិយាយបន្តយើងថាធ្វើអញ្ចឹងមិនភ័យសូរទេថាហត់ហើយប៉ុណ្ណឹងកើតតែប៉ុណ្ណឹងតើតើនឹងឃើញរូបហ្នឹងជាចិត្តប្រះចាករាគៈដល់ឃើញរូបហើយរូបល្អល្អយើងដឹងមុខសញ្ញាទៀតហ្នឹងណាឲ្យតែជាអត្ថារមអារម្មណ៍ល្អល្អគឺចិត្តប្រកបដោយរាគៈហ្នឹងកើតឡើងឃើញរូបមិនល្អចិត្តប្រកបដោយទោសៈកើតឡើងពេលមានស្មារតីចិត្តប្រះចាករាគៈទោសៈដោយសេចក្តីអត់ធន់ដោយមេត្តាហ្នឹងទៅហើយប៉ុណ្ណឹងលោកគ្រូហ៊ានយូរយូរទៅប៉ុណ្ណឹងហ្នឹងណាឬសំឡេងហើយចិត្តអីកើតឡើងមាន13នឹងទៀតញាតិធម៌យើងឬសំឡេងគេសរសើរចូលអានឹងចិត្តប្រកបដោយរាគៈឬសំឡេងគេជេរទៅខឹងអន់ចិត្តនឹងចិត្តប្រកបដោយទោសៈឬសំឡេងគេជេរក្តីសរសើរក្តីមានស្មារតីអត់ធន់បានចិត្តប្រះចាករាគៈឬក៏ចិត្តប្រះចាកទោសៈប៉ណ្ណឹងអីវ៉ាម៉េះញាវិធរយើងណែទស្សនាតាកាឡាយមើលទៅស្រួលអត់អ្នកស៊ូមមើលស្រួលអត់ណាញ៉ាំបីច្បាស់ច្បាស់មើលយប់ហ្នឹងបងណាវីបងសុនណាវីស្រួចលាអត់បសងរុបជំរាបសួរលោកជ្រូកលោកជ្រូកមើលស្រួលញ៉តាំាតលោកគ្រូទៅដល់ផ្ទះមកមិនថាអូឃើញទេមកខ្ញុំមិនតាន់ទៅដល់ផ្ទះទេដូចតត្រឹកហ្នឹងទៅដល់ផ្ទះដឹកធៀបមកធៀបខ្លួនទៅហើយហើយតែនៅទៅអញ្ចឹងធំក្លិនហើយកាលាគឺទុកក្នុងចិត្តយ៉ាងធំក្លិនក្អោបចិត្តប្រកបដោយរាគៈធំក្លិនស្អុយចិត្តប្រកបដោយទោសៈក្អោបក្តីស្អុយក្តីមានស្មារតីចិត្តប្រះចាករាគៈប្រះចាកទោសៈប៉ុណ្ណឹង4វិធីយើងមែនឬមិនមែនដល់លិតឆ្លក់រស់វិញបានមកហូបឆ្ងាញ់ញញឹមសរសើរនឹងចិត្តប្រកបដោយរាគៈពេលបានអត់ឆ្ងាញ់មុខរៀងជូរជោទៅតោះមួយមកហូបហ្នឹងអានឹងចិត្តប្រកបដោយទោសៈមកហូបឆ្ងាញ់ក្តីមិនឆ្ងាញ់ក្តីមានស្មារតីហូបដើម្បីអីបំបត្តិការស្រែកឃ្លានញ៉ាំងវេទនាចាស់ហើយកំចាត់នៅវេទនាចាស់ក៏មិនញ៉ាំងវេទនាថ្មីឲ្យកើតឡើងបរិភោគដូចជាស៊ីសាច់កូនឯងចិត្តប្រះចាកទោសៈឬក៏ប្រះចាករារាគៈប៉ណ្ណឹងហើយយើងប៉ណ្ណឹងហ่ะឃើញរូបឬសម្លេងធំខ្លាំងហ្នឹងហ៎ហងាយអញ្ចឹងមែនដល់ព្រោះរស់ហងាយហ្នឹងប៉ះពាល់នៅផោតថាពេកអាកាសធាតុក្តៅខ្លាំងពេកល្អូចិត្តប្រកបដោយទោសៈ
អបបានស្ទិនតជាសសាញ្ញឹមចិត្តប្រកបដោយរាគៈមើលទៅតែប៉ុណ្្នឹងសោះក្នុងជីវិតហ្នឹងគឺរងថ្ងៃតែមោះរងថ្ងៃមើលទៅលោកកូនតឹងតោងជាដូចយើងទៅយើងកំដត់ទៅនឹងបាទមើលទៅបានថ្ងៃចាប់ថ្ងៃហ្នឹងទៅហ្នឹងកិច្ចបដិបត្តិហើយក្នុងជីវិតប្រចាំថ្ងៃគឺសាមញ្ញបំផុតតែម្ដងដឹងធម្មារម្មណ៍ដឹងធម្មារម្មណ៍ល្អចិត្តប្រកបដោយរាគៈអញ្ចឹងទៅធម្មារម្មណ៍មិនល្អទៅចិត្តប្រកបដោយទោសៈទៅពេលណាមានស្មារតីអានោះប្រះចាករាគៈប្រះចាកទោសៈហើយអញ្ចឹងចាប់បានខ្លះខ្លះហើយព្រះធម៌យើងមើលទៅរៀងច្បាស់ក្នុងកិច្ចបដិបត្តិណាបានហើយលោកគ្រូបានបានខ្លណះាបានខ្លះបានល្អហើយមានសង្ឃឹមហើយខ្លាចតែអត់បានតាហើយនៅក្នុងមួយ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 ហ្នឹងពយល់ខ្ទេចខ្ទីអស់ហើយតែស្ដាប់ឲ្យញយញយមើលសភៅយើងហ្នឹងសភៅហ្នឹងកុំចេះតែទុកចោលអញ្ចឹងតាតងនឹងចាំចាំសប្តាហ៍ក្រោយហើយយើងមើលខ្លួនឯងយើងរៀនដល់4វិធីកិច្ចបដិបត្តិប៉ុណ្ណឹងហើយសង្កេតឲ្យមែនតើណាហើយយើងបបជញ្ជនៈយើងមើលនៅក្នុងសភៅយើងមានទាំងសូត្រអីច្រើនណាយើងស្រួលអស់ហើយប៉ុន្តែដល់ស្រួលខ្លាំងពេកទៅទៅជាកំណត់លែងបានអលីងអញ្ចឹងមើលទៅដោយរវល់ការងារជាងលោកគ្រូផងហ្នឹងមើលបានចាប់សិស្សឲ្យធ្វើមេរៀនម្ដងមិនបានមិនដឹងខ្លួនហ្នឹងមើលទៅគាត់រៀនឲ្យមើលអត់ខ្ជិលមើលមេរៀនទៀតណាលោកគ្រូជាលីខ្ជិលមើលសភៅទៀតចប់ហើយចាំមើលទៅមើលអ្នកអ្នកខ្ជិលលោកគ្រូដេញជើងគរិយាវិសធរអត់ឲ្យសភៅទេចាំមើលឲ្យទៅបើកវិញ10ដងចាំចេះចាំមើលលោកគ្រូប្រើយុទ្ធសាស្ត្រនឹងបន្តទៀតអបថាផឹងបើកសភៅចាំចាំឲ្យសភៅវិញបើកផឹងហេតអត់ទៀតហើយនឹងចឹងមិនយើងព្យាយាមព្យាយាមឲ្យមែនតើអញ្ចឹងយើងសិក្សាមកដែលព្រះអង្គសម្ដែងនៅចិត្តានុបស្សនាសតិប្បដ្ឋានមាន8គូមាន16វិធីហ្នឹងយើងបាន4ហើយសរិយគាំងវាចិត្តតាំងសរិយគាំងចិត្តតន្តេបជានេតេទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈអញ្ចឹងកំណត់ចិត្តប្រកបដោយរាគៈហ្នឹងនៅពេលដែលឃើញរូបឬសំឡេងធំក្លិនលិតព្រោះរសប៉ះពាល់នៅផោតថាពៈដឹងនៅធម្មារម្មណ៍ទាំងឡាយហ្នឹងឲ្យតែល្អល្អចិត្តប្រកបដោយរាគៈហ្នឹងអាចកើតឡើងហើយយល់ទេកំណត់តែប៉ុណ្្នឹងមកបានហើយដល់វិធីទី2ហ្នឹងវិតរាគាំងវាចិត្តតាំងវិតរាគាំងចិត្តតន្តតេបជានេតេទោះចិត្តប្រះចារាគៈក៏ដឹងច្បាស់ថាចិត្តប្រះចារាគៈអញ្ចឹងយើងមើលទៅឲ្យតែចិត្តជាកុសលទាំងអស់ជាចិត្តប្រះចារាគៈទាំងអស់ហ្នឹងប៉ណ្ណឹងហើយវិបាកអីហ្នឹងក៏ជាចិត្តប្រះចារាគៈដែរឃើញរੂកហើយមិនតាន់ខឹងណាមិនតាន់ខឹងមិនតាន់ស្រឡាញ់អាហ្នឹងក៏ជាចិត្តប្រះចារៀងរាគៈដែរឮសំឡេងមិនតាន់ខឹងមិនតាន់ស្អប់មិនតាន់ជាប់ជាប់ហ្នឹងអាហ្នឹងក៏ជាចិត្តប្រះចារាគៈដែរយើងបានរៀនមកតែប៉ុណ្ណឹងជួបនៅអនិច្ចាអារម្មណ៍មិនជាទីពេញចិត្តទាំងអស់ឃើញរូបមិនល្អឮសំឡេងគេជេរធំក្លិនវាស្អុយផោមស្អុយស្អីហ្នឹងបានមហូបអត់ឆ្ងាញ់ប៉ះពាល់នៅផោតថាពៈអីហ្នឹងដៅពេកអាមេឃភ្លៀងពេកចឹងបាននៅក្នុងវិបស្សនាញាណខ្ពស់ហ្នឹងលោកពោព្រោះខ្ញុំស្ដាប់ទៅព្រោះកាលណាឃើញសង្ខារទាំងឡាយហ្នឹងឃើញខន្ធ5ហ្នឹង
ទៅកន្លែងណាក៏បានសុខដែរញាតិបាទធัวយើងនឿយណាយហ្មងនឿយណាយចំពោះសង្ខារហ្នឹងលែងប្រាថ្នាទៀតដែរអ្នកខ្លះទៅທາງពវាអានៅសែនេះពវាអត់មានទឹកអត់មានភ្លើងចង់នៅទីក្រុងមិនចឹងឯងដល់ចង់នៅទីក្រុងមានទឹកមានភ្លើងហ្នឹងណាតើមានទឹកមានភ្លើងទៅវាមិនវាស្ទះលូលិចទេទៀតចង់ទៅនៅជនបទអត់លិចទេមានចឹងអានៅទេអត់កើតទៀតចង់នៅបរិយហ្នឹងណាចង់ទៅនៅនេះនៅនោះយើងមើលដល់កន្លែងណាក៏មិនបានសុខលែងហ្មងលែងប្រាថ្នាសង្ខារហ្នឹងនៅណាក៏មិនបានសុខដែរហ្នឹងណាតើទៅដល់ពេញទៅគេថាពេញសបាយស្ទះចរាចរណ៍ណែនទ្រូងទៀតនៅកើតទេហ្នឹងឬអីគេ KTV អីច្រើនក្ដុំក្ដាំងអត់ទេចង់ស្ងៀមស្ងាត់ទៅស្រុកពេញទៀតមិនបានសុខនៅណាក៏បានសុខដែរហ្នឹងណាយើងមើលអញ្ចឹងបាននៅក្នុងចំណុចនេះយើងត្រូវព្រមជាមួយនឹងជួបហ្នឹងអញ្ចឹងប៉ះពាល់នៅផោថាពៈនឹងក្តៅតិចនឹងធ្វើម៉េចបើគេលិចគ្រប់គ្នាដូចតែយើងដែរអ្នកនៅពេញមែនអត់ត្រូវលិចម៉ូតូលិចម៉ូតូតែលិចណាលិចណាទៅភ្លៀងយើងធ្វើម៉េចយើងព្រមទៅរកដំណោះស្រាយទៅវាចប់បាត់ហើយនឹងឲ្យតែអត់ល្អទាំងអស់អានឹងចិត្តប្រកបដោយទោសៈហើយចិត្តប្រះចាកទោសៈហ្នឹងក៏យើងបានសិក្សាដែរហ្នឹងណាហើយនៅក្នុងបទសតោសង្វាចិត្តតាំងសតោសង្វចិត្តតន្តេបជានេតេទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈវិតតោសង្វាចិត្តតាំងវិតតោសង្វចិត្តតន្តេបជានេតេទោះចិត្តប្រះចាកទោសៈក៏ដឹងច្បាស់ថាចិត្តប្រះចាកទោសៈយើងរៀនចប់បាន4វិធីបាន2គូហ្នឹងណាចឹងចេះអស់អស់ចេះតែ4វិធីនេះបដិបត្តិបានព្រះនិព្វានដែរញាតិធម៌យើងឲ្យតែមុតមមធ្វើទុកក្នុងចិត្តមិនតែធ្វើទុកឲ្យយើងនឹងគិតថាស្អែកនឹងអបរិឆេទទី3នឹងដល់ណាហើយឯងរាប់មិនទាន់គេទេតែឲ្យតែធ្វើទុកក្នុងចិត្តអញ្ចឹងនឹងចប់ហើយថាធ្វើហើយឲ្យតែអញ្ចឹងដល់តែចប់ទៅហ្មងយើងវាមិនដែរគិតថាបើកភ្នែកឃើញរੂកឲ្យចិត្តអីកើតឡើងអត់ដែរគិតហ្មងអត់ដែរធ្វើទុកក្នុងចិត្តអញ្ចឹងធម៌នេះវាសំគាល់ដល់ការបដិបត្តិប៉ុន្តែយើងធ្វើទុកក្នុងចិត្តរឿងខុសច្រើនចឹងវាឡើងអត់រួចទេរួចអត់មើលទៅដល់ថ្ងៃណាបានរួចទេយើងប្រឹងប្រែងហើយមើលមេរៀនខ្លួនឯងទៅហ្នឹងណាហើយយើងទៅហៅមើលទៅមើលអ្នកណាមានស្មារតីច្រើនទៅឲ្យចិត្តគាត់បានហើយសតិហ្នឹងមកហើយហើយអ្នកណាអត់មានស្មារតីចេះតែឆ្ងាយមិនចង់ទៅចិត្តទេព្រោះតិញតិញហ្នឹងប្រវោឯងនិយាយលេះលោះលេះលោះវិញមួយគាត់ឡើយហើយកំពុងតិចផងលោកពូជាលីទៅមួយផ្លែហ្នឹងតែឥឡូវឧទាហរណ៍ដូចញាតិធម៌យើងថាងមួយម៉ោងអីកំណត់បានអស់60 100នាទីបាន30នាទីដល់ចៃដន្យអីថ្ងៃហ្នឹងទៅជួបអ្នកអត់មានស្មារតីប្រវោយើងនិយាយលេងនិយាយលេង60នាទីអត់មានស្មារតី60នាទីយើងបណ្ដោយ40នាទីទៀតមួយម៉ោងហ្នឹងចប់មកយល់ឡាអស់លីងមកអញ្ចឹងមួយម៉ោងអត់មានសតិទេហ្នឹងមែនឬមិនមែនអាយក៏មិននេះហើយយើងពិបាកណាស់អញ្ចឹងយើងប្រឹងប្រែងតើតើទៅរកអ្នកមានស្មារតីហ្នឹងឯងអញ្ចឹងយើងទៅសាយគប់ហ្នឹងអញ្ចឹងលោកគ្រូឲ្យទៅស៊ើបស៊ើប
អ្នកគេចេះដឹងសួរសុខទុក្ខគេដើម្បីសន្ទនាធម៌ហ្នឹងយល់ទេមិនដូចយើងឯហ្នឹងហ្នឹងសួរសុខទុក្ខហ្នឹងដើម្បីភាសាគ្នាហ្នឹងនឹងធម៌ឬអីហ្នឹងមិនអត់ប្រយោជន៍ទេអ្នកឆាតមកលោកគ្រូក៏អត់ប្រយោជន៍ដែរប៉ុន្តែឆាតមកខ្លះលោកគ្រូអត់តបទេហ្នឹងទេថាលោកគ្រូវាយរកតែហ្នឹងតែប្រកាសតែតបទាំងអស់ហ្នឹងណាអញ្ចឹងយើងមើលបន្តទៅទៀតហ្នឹងណាយើងទៅមើលសភៅយើងបន្ថែមទៀតខ្លួនឯងទៅលោកគ្រូសំដេចពិស្ដាចាំយើងច្រើនទៅចាំយើងសួរហ្នឹងណាសួរយើងសរុបឥឡូវហ្នឹងយើងបន្តមកនៃសេចក្តីព្រះធម៌ទៀតយើងដល់266សភៅណាអញ្ចឹងវិធីទី5ហ្នឹងទោះចិត្តប្រកបដោយមោហៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈនៅក្នុងវិធីនេះដោយសារចិត្តប្រកបដោយមោហៈហ្នឹងនៅខាងក្រោមវាមានឧបចៈទៀតហ្នឹងណាអញ្ចឹងទៅខ្ញុំបាទសំដែងហ្នឹងនៅក្នុងចិត្តហ្នឹងតិចទេហើយទៅដល់តកតងនឹងទៅមុខទៀតតកតងនឹងធម្មានុបស្សនាសតិប្បដ្ឋានហ្នឹងក៏វានិវរណធម៌5ក៏មានអវិជ្ជានិវរណៈទៀតអញ្ចឹងបានកន្លែងហ្នឹងខ្ញុំកាត់បន្ថយទុកទៅក្នុងទៀតហ្នឹងណាមិនដាក់មកក្តាំងហ្នឹងអស់ហើយហើយដល់ទៅមុខទៀតហ្នឹងណាមានអវិជ្ជានឹងទៀតហ្នឹងណាទៅមុខមានដល់មានច្រើនអញ្ចឹងយើងបន្ថែមប៉ះពៅថែមតិចទៅអវិជ្ជានឹងអស់ហើយដល់យើងរៀនដល់បរិច្ចសមុប្បាទធម៌អវិជ្ជាទៀតនឹងអវិជ្ជាបច្ចយាសង្ខារៈថែមទៀតអញ្ចឹងយូរយូរចេះអស់ហើយម្ដងចេះទាំងអស់ហ្នឹងយូរហ្នឹងណាអញ្ចឹងយើងមុំសិនហ្នឹងណាក្នុងចិត្តហ្នឹងខ្លីដែរទេហ្នឹងណាអញ្ចឹងយើងមើល share screen វិធីទី5ហ្នឹងគូទី3ណាទោះចិត្តប្រកបដោយមោហៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈសមោហង្វាចិត្តតង្សមោហង្ចិត្តតន្តេបជានាតេនឹងទោះចិត្តប្រកបដោយមោហៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈព្រោះធម្មទានបាត់ថាចិត្តប្រកបដោយមោហៈបានដល់មោហៈមូលចិត្តពីរដួងណាគឺមោហៈមូលចិត្តមួយដួងនឹងគឺប្រកបដោយឧបចៈការរវើរវាយនឹងចេះអស់ហើយណាហៀនចិត្តមោហៈមូលចិត្តមួយដួងទៀតគឺប្រកបដោយវិជេកច្ឆាសក្តិសង្ស័យ8យ៉ាងនៅក្នុងនៃអភិធម្មហ្នឹងណាទីទៀតមានឯង8យ៉ាងហ្នឹងអីខ្លះអញ្ចឹងមោហៈនឹងរមែងកើតក្នុងអកុសលចិត្តទាំងអស់ដូច្នេះសំបីក្នុងអកុសលចិត្ត12អញ្ចឹងអកុសលចិត្តទាំងអស់មាន12ដួងព្រោះមោហៈហ្នឹងវាកើតក្នុងអកុសលចិត្តបានទាំងអស់លោភៈមូនិងមោហៈមូអញ្ចឹងនៅក្នុងលោភៈក៏មានដែរទោសៈមូនិងមោហៈមូវាកើតបានទៀតប៉ុន្តែនេះវាចំឯកទេសវាបោះវាហ្មងអាមោហៈ2ដួងនេះអញ្ចឹងដូច្នេះសំបីតែអកុសលចិត្ត12ដួ12ហ្នឹងក៏គួរបានក្នុងបដ្ឋាចិត្តប្រកបដោយមោហៈដែរប៉ុន្តែជាទូទៅអាចចូលក្នុងនឹងដែរប៉ុន្តែជាទូទៅក្នុងកិច្ចបរិបត្តិយើងមិនកំណត់ចិត្តប្រកបដោយមោហៈទេវាមិនសូវប្រកបគឺយើងត្រូវកំណត់ចិត្តប្រកបដោយរាគៈប្រកបដោយទោសៈបាត់ហើយនៅក្នុងចិត្តនោះណាប៉ុន្តែលោកពូពួកមោហៈនោះវាកើតបានក្នុងអកុសលចិត្ត12ដួងហ្នឹងក៏គួរបានក្នុងបទច
ិត្តប្រកបដោយមោហៈនឹងដែរមិនតែ2ទេ12ហ្នឹងប៉ុន្តែ2នេះវាប្រកបនេះក៏វាចូលដែរចឹងយើងមើលទៅមោហៈអញ្ញាណังធម៌ដែលមានឈ្មោះថាមោហៈព្រោះអត្ថាវង្វេងក្នុងអារម្មណ៍អញ្ចឹងចាប់ផ្ដើមទៀតវេញាណធម៌យើងបានដល់អញ្ញាណៈមោហៈសភាវៈធ្វើឲ្យពពួកសត្វវង្វេងអញ្ចឹងយើងវេញណាអញ្ចឹងបងសំដាយនឹងតាក់ទងនឹងមនីភិក្ខុទាំងឡាយមោហៈតើដោយមិនដេចពេលខ្លះបងសំដាយដល់ច្រើននឹងក្នុងជញ្ជនៈនឹងបងសំដាយតាក់ទងនឹងអវិជ្ជាអវិជ្ជានឹងក៏ស្មើមោហៈដូចគ្នាហ្នឹងណាស្មើគ្នាការមិនដឹងច្បាស់ក្នុងទុកអញ្ចឹងមោហៈនិងអវិជ្ជានឹងដែលនៅក្នុងព្រះមហាកោតិតៈនិងព្រះសារីបុត្រសម្ដែងនឹងមនីអវសាលចុះបុគ្គលដែលគេហៅថាអ្នកមិនមានប្រាជ្ញាអ្នកមិនមានប្រាជ្ញាតើដូចម្ដេចនឹងមានមោហៈនឹងមនុស្សល្ងង់នឹងឃើញចម្លើយដូចគ្នាញាតិធម៌យើងនៃបរិយាយបត់ជញ្ញនៈមោហៈនិងបុគ្គលល្ងង់ល្ងង់នោះវាជាអត្តរបស់មោហៈនឹងឯងការមិនដឹងច្បាស់ក្នុងទុកការមិនដឹងច្បាស់ក្នុងហេតុដែលនាំឲ្យកើតទុកការមិនដឹងច្បាស់ក្នុងទីរំលត់ទុកការមិនដឹងច្បាស់ក្នុងបដិបទាជាដំណើរទៅកាន់ទីរំលត់ទុកអញ្ចឹងបុគ្គលល្ងង់នឹងគឺអត់ដឹងនៅសច្ចធម៌ទាំង4នឹងឯងអញ្ចឹងក៏កាលណាដែលយើងឃើញរូបហើយអត់ដឹងសច្ចធម៌ទី1នឹងអានឹងចិត្តប្រកបដោយមោហៈយល់ទេអានឹងយើងល្ងង់ឯងអត់ឆ្លាតទេអញ្ចឹងបាននៅក្នុងព្រះមហាកោតិតៈនិងព្រះសិរីបុត្រនឹងបុគ្គលមានប្រាជ្ញាបុគ្គលមានប្រាជ្ញាតើដោយម្ដេចគឺដឹងច្បាស់នៅក្នុងទុក្ខដឹងច្បាស់នៅក្នុងហេតុដែលនាំឲ្យកើតទុក្ខដឹងច្បាស់នៅទីរំលត់ទុក្ខដឹងច្បាស់នៅបដិបទាជាដំណើរទៅកាន់ទីរំលត់ទុក្ខគឺដឹងច្បាស់នៅក្នុងអរិយសច្ចធម៌4នឹងបុគ្គលមានប្រាជ្ញាអញ្ចឹងយើងចាប់បាននៃធម៌ដ៏ច្រើននោះវាទាញកលឹងគ្នាកលឹងគ្នាចូលឡើងមិនចូលគ្នាបានយើងមើលអវិជ្ជាបានដល់សក្តិល្ងងនឹងបើយើងប្រែឲ្យមែនតើភ្លើងក៏បានដែរនឹងអវិជ្ជានឹងប្រែថាភ្លើងក៏អវិជ្ជានឹងកើតឡើងភ្លើងបងនិយាយទៅយើងវាថាភ្លើងដូចធ្ងន់ណាស់ណាមែនឬមិនមែនថាល្ងងបានដែរណាល្ងងខ្លួនឃើញអត់មានស្មារតីដឹងខ្លួនទេការវង្វេងការវង្វេងជ្រប់ការភ្លេចភ្លាំងជំនន់គឺអវិជ្ជាអញ្ចឹងអវិជ្ជានឹងដោយទឹកជំនន់អញ្ចឹងជន់លិចសន្តានចិត្តយើងខ្លាំងណាអវិជ្ជានេះងើបមុខមិនរួចទេយើងហ្នឹងការប្រកបគឺអវិជ្ជាអនុស័យគឺអវិជ្ជាអនុស័យនឹងគ្រឿងត្រាំគឺអវិជ្ជាហ្នឹងណាការស្កាត់ដំណើរគឺអវិជ្ជាអញ្ចឹងអវិជ្ជានឹងស្កាត់ដំណើរយើងនឹងអត់ឲ្យចេញពីលោកនឹងកាន់ព្រះនិព្វានបានទេស្កាត់ជាប់ហ្មងអវិជ្ជានឹងរារាំងអត់ឲ្យទៅកាន់ឋានសួគ៌នឹងព្រះនិព្វានទេវាស្ទាក់ដំណើរស្កាត់ដំណើរគន្លឹះគឺអវិជ្ជាមើលសួរបន្តិចសិនមើលបងប្អូននេតាឧទាហរណ៍ផ្ទះយើងជាប់គន្លឹះពីក្នុងណាមើលទៅជាប់ជាប់កលើពីក្នុងណាលោកគ្រូដាច់មិញលោកគ្រូស្ដាប់ឮសំដងទៀតជាប់លើក្នុង
ឧទាហរណ៍នៅផ្ទះយើងជាប់កលឺពីខាងក្នុងហើយយើងចង់ចូលផ្ទះចូលបានអត់មើលទៅចូលអត់បានទេលោកគ្រូចូលអត់បានទេណាចាព្រោះហេតុអ្វីព្រោះទ្វារជាប់សោណាហើយយើងនឹងជាប់វត្តដាក់នឹងទៅកាន់ព្រះនិព្វានអត់បានហ្នឹងដោយសារអវិជ្ជានឹងដូចជាកលឺអញ្ចឹងណាហើយទៅហោវិធីឆ្កឹះកលឺនឹងបានចូលក្រាំងហ្មងមើលទៅនឹងឆ្កឹះចេះឆ្កឹះកលឺអត់ទេណាមីងលីលីមើលចទៅាចេជះំជូនគ្រូចេះឆ្កឹះកលឺបដាបដាណាស់នឹងឥឡូវចេះតិចតិចលោកគ្រូចេះតិចតិចហើយចាយើងឆ្លាតជាងមុនតិចតិចហ្នឹងហើយចាលោកគ្រូចង់សើយើងចេះឆ្លាក់ឆ្កឹះកលឺនឹងហើយហ្នឹងអូទ្វារចេះឆ្កឹះហើយអវិជ្ជាហ្នឹងកលឺគឺអវិជ្ជាណាអញ្ចឹងយើងពិបាកតាមការពិតទៅណាកលៃនឹងនៃបរិយាយច្រើនដល់ព្រះអង្គសំដែងនឹងអវិជ្ជានឹងដូចជារនាំងយ៉ាងបាំងណាហើយតណ្ហាជាចំណងនឹងក៏ព្រះអង្គទ្រង់ប្រកាសសំដែងដែរនៅក្នុងតេតងនឹងសត្វណាដែលមិនធ្លាប់ជាមេតាបេតាក្នុងសូត្រដែលខ្ញុំធ្លាប់សំដែងហ្នឹងឯងអញ្ចឹងយើងមើលកលឹះគឺអវិជ្ជាតាមការប៉ះទៅណាវាបើជាប់កលឹះយើងផងហ៊ុញមិនអស់កម្លាំងអត់សប្បាយទេប៉ុន្តែបើយើងដឹងវិញហ្នឹងណាឆ្កឹះតែបន្តិចមែនអត់ញាតិបធរយើងគ្រប់ទៅរយស្រួលប៉ុន្តែទាស់ត្រង់មិនហើយទាស់តែដឹងអាកលៃឆ្កឹះកលឹះហ្នឹងទៅបញ្ញាកើតឡើងអញ្ចឹងនៅជាប់ហើយមែនអត់អញ្ចឹងហូរកលៃឆ្កឹះកលឹះឲ្យចេញកុំប្រើកម្លាំងបាយអត់ការទេប្រើបញ្ញានឹងបបជញ្ញនៈព្រះអង្គសំដែងនឹងក្នុងន័យអភិធម្មញាបធម៌យើងនឹងកលឹះគឺអវិជ្ជាការវង្វេងជាអកុសលមូលណាដែលមានសភាពបែបនេះអាសភាពដូចលើនេះតាំងពីអាលើនេះមកនេះហៅថាមោហៈនៃដែលលោកសំដែងនឹងខ្លះទៅហៅថាអវិជ្ជាក៏មានហ្នឹងណាអញ្ចឹងបានព្រះអង្គសំដែងដែរនៅក្នុងពុទ្ធដីកាណាអវិជ្ជាធាតុហ្នឹងគឺជាធាតុធំជាងគេហើយព្រោះអវិជ្ជានឹងជាឫសគល់នៃអកុសលធម៌ទាំងឡាយអវិជ្ជាឫសគល់នៃអកុសលធម៌ទាំងអស់អកុសលធម៌ផ្សេងផ្សេងកើតឡើងដោយសារអវិជ្ជានឹងជាឫសគល់ហ្នឹងណាកាលណាដែលអវិជ្ជាជាធាតុធំនេះគ្របសង្កត់ហើយអញ្ចឹងសត្វលោកងឹតឈឹងហ្នឹងណាចឹងអវិជ្ជាហ្នឹងក៏ប្រងប្រៀបដូចមនុស្សខ្វាក់ដែរហ្នឹងណាងឹតហ្មងมันឃើញទឹះដែលមានដែរมันមានភ័យដល់វាលងឹតទៅវាអត់ដឹងទឹះណាដែរมันមានភ័យឯងចឹងទៅកាន់ទឹះដែលមានភ័យឯងហើយมันឃើញផ្លូវទៅកាន់ទឹះដែរมันមានភ័យអត់ឃើញទឹះទៅកាន់ព្រះនិព្វានទេអវិជ្ជាហ្នឹងលងឹតចឹងมันយើងព្យាយាមណាដល់វិជ្ជាយើងកើតឡើងយើងឃើញទឹះទឹះដែរដែលมันមានភ័យគឺផ្លូវមូលតែមួយគឺសតិប្បដ្ឋាន4យើងនឹងយើងឃើញផ្លូវទៅកាន់ទឹះដែលมันមានភ័យនឹងបានគឺសតិប្បដ្ឋាន4យើងនឹងប្រព្រឹត្តទៅដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានជាទីបំផុតមិនចឹងផ្លូវគឺសតិប្បដ្ឋានណាមគ្គគឺសតិប្បដ្ឋានផ្លូវគឺសតិប្បដ្ឋានពាក្យថាមគ្គព្រោះអត្ថាជាផ្លូវទៅកាន់ព្រះនិព្វានគឺយើងដឹងនៅក្នុងបដិបទានោះដឹងផ្លូវទៅកាន់ព្រះនិព្វានផ្លូវអត់មានភ័យយល់ឡើយ
នៃម្យ៉ាងទៀតពាក្យថាមគ្គព្រោះអត្ថាអ្នកត្រូវការព្រះនិព្វានគប្បីស្វែងរកហ្នឹងណាអញ្ចឹងបើអ្នកត្រូវការព្រះនិព្វានអ្នកដែលអត់ចង់ទៅអាកន្លែងភ័យហ្នឹងត្រូវស្វែងរកផ្លូវគឺសតិប្បដ្ឋាន4នេះឯងមើលទៅនឹងជឿជាក់នៅឯញាតិធម៌យើងគ្នាយើងបើជឿជាក់នៅក្នុងសតិប្បដ្ឋាន4លោកគ្រូជឿថាងាប់ចោលឯនៅក្នុងសតិប្បដ្ឋាន4សមរភូមិយើងនេះមិនចឹងឯងហើយបើអត់តន់ច្បាស់នោះมันអាចលើមអាចលើមនៅសង្ស័យឯងសតិប្បដ្ឋាននេះទៅទីពីអត់ទេខ្ញុំចង់រៀនធម៌នេះសិនឯងហើយអត់តន់ទុកចិត្តទេអត់តន់ទុកចិត្តនោះมันនៅស្ទាក់ស្ទើរនោះយល់ទេអាហ្នឹងអវិជ្ជាអញ្ចឹងយើងមើលលក្ខណៈតិចតការបស់អវិជ្ជាបន្តិចទៅយើងថ្ងៃនេះនិយាយពីអីក៏មោហៈនឹងទាំងអស់ហ្នឹងហ្នឹងលក្ខណៈតិចតការបស់មោហៈនេះនៅក្នុងចេតសិកខ្ញុំយកមកដាក់ហ្នឹងមើលថាម្ដាយរៀនចេតសិកសោះមកយល់ថ្ងៃហ្នឹងមកទី1ហ្នឹងអញ្ញាណៈលក្ខណៈមានការមិនដឹងគ្នាមិនដឹងសភាវៈធម៌តាមសេចក្តីពិតជាលក្ខណៈឃើញទេវាមិនដឹងសភាវៈធម៌មិនដឹងកាយមិនដឹងវេទនាមិនដឹងចិត្តមិនដឹងធម៌នឹងតាមសេចក្តីពិតទេយល់អត់អត់ឃើញចិត្តប្រកបដោយរាគៈប្រកបដោយទោសៈឯឃើញតែខ្លួនឯងអ្នកស្រឡាញ់ខ្លួនឯងអ្នកខឹងអាហ្នឹងអវិជ្ជាវិញបាទហ្នឹងមិនដឹងសភាវៈធម៌នឹងតាមពិតគឺមិនដឹងធម៌តាមសេចក្តីពិតគឺមិនដឹង៣យ៉ាងខាងក្រោមមានណាគឺមិនដឹងធម៌តាមសេចក្តីពិតជាពិសេសរឿងហេតុផលហ្នឹងរឿងសុខទុក្ខក្នុងជីវិតនេះឯងអត់ដឹងមើលទៅញាតិធម៌យើងអាកន្លែងនេះយើងវាប្រវាណាតើអវិជ្ជានឹងចូលគ្របសង្កត់ហ្នឹងអត់ដឹងរឿងហេតុផលឯងល្ងងហ្នឹងតែធ្វើហ្មងញាតិធម៌យើងឲ្យតើអវិជ្ជានឹងកើតមកដឹងអវិវរហ្មងអញ្ចឹងពិសេសរឿងហេតុផលអាឈឺច្រើនហ្នឹងទៅហោណាណៃថាមកពីចដូនចតាកាច់ឯណាវាអត់ដឹងអត់ដឹងសេចក្តីពិតថាឈឺច្រើនហ្នឹងមកបៀតបៀនសត្វវាអត់ដឹងថាវិជ្ជាហ្នឹងអត់ដឹងអញ្ចឹងយល់ទេថាបានទ្រាប់ច្រើនហ្នឹងមកវិថាខ្លួនឯងហ្នឹងបំទៅគេជួយណាណៃទៀតឯអត់ដឹងថាខ្លួនឯងវាធ្វើទៀនហ្នឹងមានទុក្ខៈច្រើនហ្នឹងអត់ដឹងអត់ដឹងហេតុផលហ្នឹងហ្មងអានឹងយើងពោលដោយកម្មសក្តាសមាទិដ្ឋិសិនណាវាអត់ដឹងដល់កាយវេទនាចិត្តធម៌នេះអត់ដឹងខ្លាំងផងវេខ្លាំងហ្មងអានេះវេវេនៅរឿងក្នុងកម្មផលនេះល្មមឯងរើពីអាកម្មផលនឹងរើរួចផងកន្លែងហ្នឹងណាហើយដោយយើងតេតតងនឹងអាយុខ្លីកូនចៅអាយុខ្លីនឹងយើងអត់ដឹងថាមកពីស្អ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 ីទៀតមកពីបៀតបៀនសត្វមកពីសម្លាប់សត្វអត់ដឹងអញ្ចឹងទៀតហើយមកអក្រក់ហ្នឹងមកពីបន្ទុះគេណាណីទៀតណាម៉ែបកកើតមកអត់ខ្ញុំមកអក្រក់ណាទៀតឯងហើយយើងបកកែខឹងមិនចឹងឯងថាអត់គេអត់ដឹងគាត់អារិយអភើភើហ្នឹងអត់ដឹងមកបើចឹកដឹងកាយវេទនាចិត្តធម៌ដូចវាអាយើងអត់ដឹងកន្លែងហ្នឹងឯងហើយយើងកើតមកអត់បានធ្វើជំទាវអត់បានធ្វើអាយចដំហ្នឹងមកពីអីមកពីយើងអត់គោរពគេណាយល់ទេតើអញ្ចឹងទៅទៀបថ្មងហើយយើងទៅបន្ទោសនរណាឡើយអញ្ចឹងបាននៅក្នុងចំណុចនេះយើងតាវិជានឹងវិញវត្តទៅទៅនឹងធ្វើអីចេញធ្វើអារឿងតូចតាចអត់បែកផងយើងទៅធ្វើអារឿងធំបែកវាចម្លែកណា
ហើយតើស្ដាប់អញ្ចឹងរឿយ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 ហើយអត់ដឹងថាសេចក្តីសុខនឹងកើតពីអីសេចក្តីសុខនឹងកើតពីកុសលមិនអញ្ចឹងឯងហើយអត់ថាសេចក្តីទុក្ខនឹងកើតមកពីអីកើតមកពីអកុសលមិនអញ្ចឹងអត់ដឹងអានឹងដល់អញ្ចឹងចង់បានសុខទៅរកគ្រូសុយទឹកអីហ្នឹងទេអូគ្រូទាយអីពេញហ្នឹងដោយសារអីអវិជ្ជានឹងអត់ដឹងអត់ដឹងអាសេចក្តីសុខអញ្ចឹងបានខ្ញុំបានព្យាយាមពន្យល់អ្នកចូលក្នុងធម្មវិន័យព្រះអង្គដំបូងដំបូងញាតិធម៌យើងត្រូវពន្យល់គាត់នឹងឲ្យយល់ពីកម្មផលឲ្យយល់ថាសេចក្តីសុខវាកើតពីស្អីដល់អញ្ចឹងឈប់ទៅបន់ឈប់ទៅអោអីអញ្ចឹងគាត់សាងហេតុដែលនាំឲ្យបានសេចក្តីសុខបានសុខហើយហើយបើមួយថ្ងៃមួយថ្ងៃធ្វើតែអំពើអាក្រក់សម្លាប់សត្វលួចទ្រព្យគេអីអញ្ចឹងទៅហើយចង់បានសុខមិនបានសុខយល់ទេវាប្រះចាកហេតុទៅបន់ណាក៏អត់បានសុខដែរដល់យើងជាបុគ្គលប្រព្រឹត្តនៅក្នុងហេតុប្រព្រឹត្តនៅក្នុងហេតុផលត្រង់តាមហេតុបើយើងចង់បានសុខយើងប្រព្រឹត្តជាកុសលទៅផលវាសុខហើយហើយបើយើងថគេថាប្រព្រឹត្តតែអាក្រក់ឲ្យបន់រកគ្រូណាជួយជួយមានឈ្នះមែនអត់ដោយមនុស្សពលថាកុំប្រកាច់កុំប្រកាច់ដល់ប្រកាច់ត្រិលនៅមុខលោកគ្រូលោកតាសមហើយវាសមហេតុហើយបើអត់ប្រកាច់ឆ្ងល់បណ្ដោយដាក់ថ្នាំកណ្ដាលអត់ប្រកាច់ស្ងល់មកអត់បាយប្រពោះមកអត់អត់អត់សមហេតុយ៉ាងណាដូចគ្នាអញ្ចឹងហើយបើមនុស្សឧទាហរណ៍ផឹកតាក់ទងនឹងទឹកផ្លែឈើអញ្ចឹងណាដល់ប្រកាច់ជើងទឹកផ្លែឈើនោះវាផ្លែតែនឹងត្រូវផ្លែជួយលេពួកអត់ផឹកថ្នាំពុលហ្នឹងវាទៅប្រកាច់ហើយទឹកក្នុងផ្លែឈើនោះក៏អត់មានធាតុសារធាតុពុលហ្នឹងបើប្រកាច់តែនឹងផ្លែហ្មងវាអញ្ចឹងណាអញ្ចឹងវាត្រង់តាមហេតុអញ្ចឹងអាវិជ្ជាវាកន្លែងហ្នឹងហើយសំខាន់ហើយនេះពោដោយកម្រិតមកមែនណាលោកគ្រូពោណាពិសេសរឿងហេតុផលអត់ដឹងសុខទុក្ខអីហ្នឹងហ្នឹងរឿងកម្មផលហ្នឹងមកហើយបានជឿប្រដេប្រដាអីហ្នឹងយើងមើលយើងអត់ដឹងហេតុដែលនាំឲ្យកើតបញ្ញាទេហេតុដែលនាំឲ្យអាយុវែងហេតុដែលនាំឲ្យកើតបញ្ញាចូលទៅចិត្តសមណព្រាហ្មណ៍ជាពហុសោតជាអ្នកចេះដឹងទៅសួរនៅធម៌មិនចឹងស្ដាប់ពធម៌ដោយការយកចិត្តទុកដាក់អីហ្នឹងឃើញទេការផ្ទៀងត្រចៀកស្ដាប់ហ្នឹងអាហ្នឹងនាំមកកើតបញ្ញាបងសំដែងការស្ដាប់ធម៌ដោយល្អរមែងបាននៅបញ្ញាហើយចូលទៅសួរបញ្ហាហ្នឹងបានបញ្ញាតើយើងអត់សាងហេតុហ្នឹងអាលោកគ្រូអើយជួយផ្ទេរបញ្ញាឲ្យខ្ញុំផងទៅចាំទៅផ្ទេរបានដែរញាតិធម៌យើងមិនចឹងអត់ប្រព្រឹត្តនៅក្នុងហេតុអាហ្នឹងអវិជ្ជាចឹងវាច្រើនណាអវិជ្ជានេះវានិយាយមិនអញ្ចឹងណាហ្នឹងណាទី2ហ្នឹងអារមណៈសភាវៈសភាវច្ឆាតៈអ្នករក្សាមានការបិទបាំងសភាវៈនៃអារម្មណ៍ជាកិច្ចអារម្មណ៍មាន6ហ្នឹងណាអញ្ចឹងវាបិទបាំងសភាវៈនៃអារម្មណ៍ហ្នឹងជាកិច្ចតើវាបិទបាំងដូចមិនដែរអញ្ចឹងវាមានការបិទបាំងសភាវៈនៃអារម្មណ៍នេះពយល់มันឲ្យយើងឃើញអារម្មណ៍6ហ្នឹងតាមសេចក្តីពិតទេរូបសំឡេងក្លិនរសផលិតពៈនិងធម្មអារម្មណ៍ហ្នឹងតាមពិតទេវាបិទបាំងណាដូចជាយើងឮសំឡេងអញ្ចឹងទៅអត់ឲ្យឃើញជាការឮសំឡេងឃើញខ្លួនឯងតែឮវាបិទបាំងអាហ្នឹងដល់អញ្ចឹងទៅវិញហ្នឹងហើយអាយតនៈខាងក្នុង6ខាងក្រៅ6ហ្នឹងវាបិទបាំងហ្នឹង
ហើយអាវិជានឹងវាឲ្យអត់ឲ្យឃើញថាមិនទៀងឯងវាឲ្យឃើញថាទៀងវាអត់ឲ្យឃើញថាជាទុកឯងវាឲ្យឃើញថាសោះហ្នឹងយើងមើលមើលអញ្ចឹងវិញពេញហ្នឹងតើណាមិនរួចទេឧទាហរណ៍នៅពេលដែលយើងឃើញរូបអញ្ចឹងទៅតាមការពិតទៅឃើញវណ្ណៈអោហើយណាប៉ុន្តែយើងឃើញជាបុរសឃើញជាស្ត្រីជាដាជាសត្វជាបុគ្គលខុសមិនខុសញាបថយយើងសួរខុសអត់ហ្នឹងវាបិទបាំងបិទបាំងនៅសភាបិទបាំងអញ្ចឹងយើងឃើញរូបហ្នឹងតាមការពិតចក្ខុវិញ្ញាណកើតឡើងប៉ុន្តែដល់មើលចូលឡើងឃើញបុរសឃើញស្ត្រីមិនអញ្ចឹងវិញអត់ឡើយវិញហ្នឹងចិត្តប្រកបដោយមោហៈហ្នឹងកើតឡើងហើយអូតោះឃើញបរោះឃើញស្ត្រីមិនស្រឡាញ់មិនស្រឡាញ់ស្រឡាញ់អាស្អាតស្រឡាញ់អាគេធ្វើមុខកញ្ញើខឹងខឹងខឹងបាត់ហើយអញ្ចឹងប្រាជ័យបងមែនអត់ដោយសារការវង្វេងហ្នឹងអញ្ចឹងបានចំណុចនេះវាប្រព្រឹត្តទៅកាលណាដែលយើងឃើញរូបហើយជាបរោះជាស្ត្រីឯហ្នឹងហើយមានការវង្វេងនៅក្នុងរូបហ្នឹងហើយដែលបានឃើញហ្នឹងហើយណានាំឲ្យចិត្តស្រឡាញ់និងចិត្តជាប់ជាពាក់នឹងកើតឡើងខឹងស្អប់នឹងកើតឡើងវាអញ្ចឹងអញ្ចឹងយើងមើលបន្តទៅទៀតចាំទីទៀតចាំសួរហ្នឹងទី3ហ្នឹងអន្ធៈការៈបច្ចោបឋានៈមានភាពងងឹតងងងជាអាការៈប្រកបអញ្ចឹងបានថាតាអវិជ្ជានឹងកើតឡើងហ្នឹងគឺងងឹតលងងភ្លឺដែរហើយងឹតឆឹងហ្នឹងអញ្ចឹងវាមានភាពងងឹតហ្នឹងគឺលងងបុគ្គលហ្នឹងលងងឯពេលហ្នឹងជាអាការៈប្រកបលែងឆ្លាតដែរឧទាហរណ៍នៅក្នុងចិត្តតបតមួយអញ្ចឹងវាមានចិត្តនិងចេតសិកហ្នឹងការរួមជាមួយដល់មោហៈហ្នឹងចូលទៅអាចេតសិកផ្សេងផ្សេងវិញទាំងអស់គ្នាទៅមកវិញទាំងអស់អាហ្នឹងចូលទៅដល់វិញគេងងឹតទាំងអស់ហ្នឹងណាលងងទាំងអស់ហ្មងនិយាយរួមទៅនឹងខ្ញុំប្រៀបដូចឧបមាដូចសម្លអញ្ចឹងណាតែដាក់ថ្នាំពុលចូលឯងអាមោហៈនឹងដូចថ្នាំពុលអញ្ចឹងយល់ទេដាក់ថ្នាំពុលចូលហុតទឹកកពុលឯងអាត្រីនឹងកពុលឯងអាបន្លែនឹងកពុលទាំងអស់ដាក់ទៅដល់កពុលឯងវាធ្វើឲ្យសម្លមួយឆ្នាំនឹងហុតអីកពុលឯងសាច់ត្រីកពុលទឹកកពុលបន្លែកពុលពុលទាំងអស់យ៉ាងណាដូចគ្នាមោហៈនឹងក៏ចូលទៅអមោហៈវិញនឹងចូលទៅមួយចេតសិកនាំគេវិញទាំងអស់ហ្នឹងវាខ្លាំងអញ្ចឹងទី4ហ្នឹងអយោនិសោមនសិការៈបទដ្ឋានាមានការធ្វើទុកក្នុងចិត្តខុសឃើញយោអយោនិសោមនសិការៈហ្នឹងធ្វើទុកក្នុងខុសហ្នឹងជាហេតុចិត្តរបស់វាហ្នឹងណាឃើញទេធ្វើទុកក្នុងចិត្តខុសមែនតែយើងរៀននៅក្នុងយោនិសោមនសិការៈនិងអយោនិសោមនសិការៈនឹងរបស់ណាមិនទៀងជាទុកមិនមែនខ្លួនជារបស់មិនស្អាតវាឃើញថាម៉េចឃើញថាទៀងដល់ទៀងមិនទៅថាយើងវិញមិនវិញដល់របស់ជាទុកថាស្អាតសុខវិញមិនវិញរូបហ្នឹងអត់ទៀងទេណាតែណារបស់ណាអត់ទៀងវាជាទុកបាត់ហើយហើយយើងថាសុខហើយរបស់ណាជាទុកអីរបស់នោះវាមិនមែនជាខ្លួនទេប៉ុន្តែយើងថាខ្លួនអូនិយាយថាស្អាតអើយស្អាតថាវិជាពេលឆោះកញ្ចក់ទៅវិញវិញពេលមើលរូបហ្នឹងញាតិវត្ថុឲ្យយើងអាវិជាកើតពេលវិញមើលឆ្លុះកញ្ចក់ហ្នឹង
ឃើញរូបដូចនេះនឹងថ្ងៃណារឺរួចពីអវិជ្ជានឹងទេយើងមកឆ្លុះកញ្ចក់ហើយលួយអញ្ញឹមលហូនចឹងហ្នឹងវិញអត់វិញបាត់ហើយអញ្ចឹងមានហេតុចិត្តរបស់វាហ្នឹងគឺមានការធ្វើទុកក្នុងចិត្តខុសទំនងឬមិនដោយឧបាយនៃប្រាជ្ញាហ្នឹងជាហេតុចិត្តចឹងចំណាំមើលរបស់ណាមិនទៀងវាថាទៀងរបស់ណាជាទុកវាថាសុខរបស់ណាមិនមែនខ្លួនវាថាខ្លួនរបស់ណាមិនស្អាតវាថាស្អាតអញ្ចឹងចោលបាត់ហើយបាត់ជួយជំនះរបស់អ្នកចាញ់បាត់ទៅហើយហ្នឹងយើងមើលអញ្ចឹងយើងមើលបន្តិចទៀតក្នុងភៅយើងមោហៈគឺអវិជ្ជាបានដល់ការមិនដឹងតាមសេចក្តីពិតគឺមិនដឹង8យ៉ាងចុងក្រោយសូមអនុមោទនីយើងប៉ុណ្ណឹងសិនចឹងមានន័យសួរសួរតិចសិនកុំឆេនពេកនេះបន្តយើងមានន័យសួរហើយសួរហ្នឹងណាន័យលោកគ្រូសំដែងយមន័យនឹងកិច្ចចូលបដិបត្តិតិចតិចតិចទៀតសួរកិច្ចបដិបត្តិសុទ្ធមកងារបន្តយើងធ្វើម៉េចកំណត់អវិជ្ជានឹងឲ្យបានកំណត់អត់បានអត់អត់បានអត់ទេណាប្រឹងមិនមែនតែតិចទៀតណាមានញាតិធម៌ណាឆ្ងល់អត់ហ្នឹងហើយយល់អស់លីងហ្នឹងមោហៈនេះយល់អស់ហើយចេះខ្ទេចមកអញ្ចឹងស្ងាត់គ្រប់គ្នាហ្នឹងមានតែយល់ហ្នឹងណាអីសតនាហៀតខ្លាំងខ្លាំងដែរយល់ហៀតចប់ហើយណាមជ្រោាបហៈសួចរេលោតកគ្រសូិកខ្ញុំសូមឆ្ងល់មួយសួរថាដេញដែលចាំមើលវីដេអូមកអវិជ្ជាធាតជាធំយាធិគឺធំជាចាអវិជ្ជានឹងជាធាតុធំដល់ទៅកាន់ទិសដែលมันមានភ័យខ្ញុំអត់តន់ច្បាស់ឡើយនឹងលោកគ្រូក្នុងន័យអញ្ចឹងបាត់ជួយជាអ្នកលោកត្រឡប់អញ្ចឹងធ្វើឲ្យយើងពិបាកនេះអញ្ចឹងកាលណាដែលអវិជ្ជានឹងជាធាតុធំនេះគ្របសង្កត់ហើយមានតែមោហៈនឹងវាគ្របសង្កត់ហើយសង្កត់ហើយដូចនៅក្នុងបាញ់ហ្នឹងងាត់ហើយมันឃើញទិសដែលมันមានភ័យมันឃើញទិសដែលมันមានភ័យទៅអាទិសមានភ័យហ្នឹងហ្មងក្នុងកាច់ន័យហ្នឹងណាអត់ឃើញទិសมันមានភ័យបើដឹងថាទិសហ្នឹងមានភ័យអត់ទៅទេដល់มันឃើញទិសมันមានភ័យមានតែទៅទិសមានភ័យហ្នឹងហ្មងក្នុងកាច់ន័យហ្នឹងយើងពិបាកបាក់យល់ពេលខ្លះណាមួយទៀតលោកចាហើយมันឃើញផ្លូវទៅកាន់ទិសដែលมันមានភ័យឃើញលោកប្រើផ្ទុយវិញទៀតទេអាទិសអអត់ូមានភ័យក៏អត់ដឹងទៀតអញ្ចឹងទៅអាទិសភ័យនឹងត្រាយហ្នឹងណាបើដឹងថាទិសណាអត់មានភ័យក៏ទៅទិសហ្នឹងរួចខ្លួនបាត់ហើយក្នុងន័យអញ្ចឹងណាកាច់ន័យអញ្ចឹងមិនបាត់ជួយជាអ្នកខ្លះកាច់ន័យហ្នឹងពិបាកមកចាបាក់បន់ទៅវិញណាវាអត់ច្បាស់តាមឡើយនឹងហ្នឹងហើយតោះអង្គុយអានដូចខ្ញុំបាននិយាយអញ្ចឹងតោះអង្គុយអានត្រឡប់ទៅមកកន្លែងខ្លះលោកគ្រូអាន3 4ត្រឡប់បានយល់ហ្នឹងហើយណាវាមិនសួរឯងចឹងញាតិធម៌យើងយល់អស់ហ្នឹងឃណើាញទិសដែលมันមានភ័យហ្នឹងហើយចាចាំចឹងមើលសយើັងດជាសថែួមរន័យហ្នឹងទៅមានន័យថាពេលវាគ្រប់សង្កត់ទៅមានន័យថាវាទៅកាន់ទិសមានភ័យហ្នឹងហើយណាអាវិជ្ជានឹងនាំឲ្យទៅអាកាន់អាទិស
មានភ័យហ្មងហើយវាអត់ដឹងផ្លូវទៅកាន់អាកន្លែងអត់ភ័យក្នុងន័យចឹងយើងនិយាយចេះចាប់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 ហ្មងហ្នឹងទៅកាន់អាទិសមានភ័យហើយអត់ដឹងអាកន្លែងអត់ភ័យកាច់ន័យហ្នឹងយកប៉ុណ្ណឹងចាប់បានលោកកាវិជាវាទៅផម្លិូនវខុឃសើហញើយទិសដែលហើយទៅកាន់ទិសដមាែនលភម័ិយនមានភ័យចឹងចឹងមិនកន្លែងហ្នឹងយើងត្រូវកយត់ល់ចឹងមិនអ្នកដឹកនាំគេហ្នឹងយើងត្រូវដឹងហើយបើដូចខ្ញុំបាទលើកចឹងបើឧទាហរណ៍អ្នកដឹកនាំគេវិញហ្នឹងចាប់ហើយតែលោកគ្រូវិញម្នាក់ឯងដឹកនាំយើងថយយើងវិញទាំងអស់មែនឬមិនមែនសំខាន់ក្បាលម៉ាស៊ីនហ្នឹងហើយយើងមិនទាន់បានអីមិនទាន់ចេះប្រពុតដីកាព្រះអធិកថាឡើងធ្វើគ្រូអស់ហើយធ្វើម៉េចយល់ទេគ្រូជំនាន់ថ្មីនឹងរីកដូចសឹកអញ្ចឹងគ្រូជាលីវ៉ាអានឹងនឹងចេះប្រពុតដីកាអានចប់បានមក3ដកហ្នឹងមែនអត់ថាអានឲ្យចប់មក3ដកមកក្បាលសិនណាមិនថាមកចប់ទេអានឲ្យចប់មកក្បាលសិនអត់តែអានចប់មកក្បាលមកយានធ្វើគ្រូអញ្ចឹងនឹងយកអីទៅបរៀនគេញ៉ែបន្ទោយើងអញ្ចឹងអញ្ចឹងចឹងមិនខ្ញុំបាននិយាយមួយបងទៀតរៀនសិនណាបងហ្នឹងណាកុំអាកអីឡើងធ្វើគ្រូអីដែរមិនតាន់ទេណាប្រឹងរៀនសិនហ្នឹងយើងឡើងធ្វើគ្រូហើយយើងអត់ចេះមិនទៅយើងណាប្រព្រឹត្តខុសម្នាក់ឯងអត់អីទេណាប៉ុន្តែតែនាំបានច្រើនគ្នាហ្មងមែនអត់នាំគេវិញមួយយើងហ្មងហើយតែវិញតែលោកគ្រូតុងហិមក៏និយាយដូចបានដែរព្រោះអ្នកវិញនឹងទៅផ្លូវខុសឲ្យដល់យើងនិយាយអាមកទាញអត់វិញគេថាយើងនឹងជាផ្ទាស់មួយគេវិញវាទៅជាអញ្ចឹងទៀតវាប្រវាអានណាបើអ្នកអត់សូវដែររៀនច្រើនដោយបងប្អូននេះតាទាញមកបានហ្មងដាក់មកផ្លូវត្រូវហ្មងដល់អ្នករៀនច្រើនគេថាអេគ្រូខ្ញុំរៀនចេះគ្រូខ្ញុំរៀនចេះដល់អញ្ចឹងនិយាយមិនត្រូវមួយគ្រូតុងហិមទេណាដល់យើងលើកប្រពន្ធដីកាគេថាអត់ទេគ្រូខ្ញុំនិយាយចេះអើបើយើងថាខ្ញុំយកគ្រូខ្ញុំនិយាយចេះយកគ្រូទៀតថាគ្រូតុងហិមយកប្រពន្ធដីកាហ្នឹងព្រះអង្គសំដែងមិនវិញព្រះអធិកថាបញ្យលមិនវិញយើងអត់យកពាក្យគ្រូហ្នឹងមកអាងឯងហ្នឹងយកព្រះសទ្ធមដែលជាប្រពន្ធដីកាយកមកទីអាងយើងអញ្ចឹងយើងត្រូវយល់ហ្នឹងអញ្ចឹងកុំតាន់អាអីលោកគ្រូមិនហាមសេចក្តីល្អយើងទេហ្នឹងប្រឹងរៀននៅពុទ្ធវចនៈឲ្យបានច្រើនហ្នឹងសលៀងដោយលោកគ្រូធម្មចេញមកប្រឡូកហ្នឹងលោកគ្រូកវិតលោកគ្រូសលៀងដាក់សោមដល់ស្រូយល់ទេធម្មដកដាយដល់សពថ្ងៃហ្នឹងមានប្រសិទ្ធភាពហ្មងហ្នឹងដល់យើងកវិតមិនទាន់សលៀងមុតហ្នឹងចេះកាប់យកកាប់យកហ្នឹងអត់បានទេអព្រឹតទៅជាទុះច្រើនណាស់ហ្នឹងណាយ៉ាងមិនគិតគូក៏គេបញ្ចូលតាមអាចរៀនបលោានហើយកគ្រូខ្ញុំសុំសួរកន្លែងនេះមួយទៀតលោកគ្រូបងខ្ញុំអត់សូវយល់យើងអត់ដឹងហេតុដែលនាំឲ្យកើតបញ្ញាហេតុដែលនាំឲ្យអាយុវែងយ៉ាងម៉េចដែរកន្លែងហ្នឹងលោកគ្រូឯងហ្នឹងយល់ទតេើបកស្រាយខ្លួនឯងប៉ុន្តែខ្ញុំយើយងកអត់អដាឹងឡ័យហេតុយដែើលងនាំមកកើតបញ្ញាខ្ញុំមិនពន្យល់មិញហេតុដែលនាំមកកើតបញ្ញាយើងរៀននៅក្នុងចូលកម្មវិភាំងអត់ចាំហ្មងញាតិធម៌យើងអញ្ចឹងមិនរៀនហើយហរៀើនយអត់ចាំដល់ចុងក្រោយនេះហេតុ
ដែលហើយហដែលេតនុាំដែឲ្លយអាយនុាំវឲែ្យងមានប្តីប្រទាននាំឲ្យអាយុវែងប្តីប្រទានឲ្យមានបញ្ញាច្រើននៅក្នុងនោះមិនចឹងហើយលោកពូជាលីហ៊ានអស់ហើយបាទលោកគ្រូចុចចុចចុចនាំមកយកលេចុចបែបស្ប៉ាកចយុើចងអចុត់ចចយេកះមយើងកទៀតណាថើយអត់ចចុចាចុចនឹងមានហេតុបើសរសេរមកពិចារណាណាហ្នឹងណាកន្លែងហ្នឹងចាអរគុណលោកគ្រូអរគុណហើយដែលនាំមកអាយុវែងហ្នឹងគឺមិនសម្រាប់សត្វហ្នឹងហើយកលែងមិសនត្វអសីចឹលងាណាសាននឹងហើយដែលនាំឲ្យកើតបញ្ញាចូលទៅរកសមណៈព្រាហ្មណ៍ជាពហុសូខ្ញនុដំែលចយេះល់ដថឹាងយ៉ាងណាប៉ុន្តែអត់ច្បាស់ចង់ឲ្យលោកគ្រូបកស្រាយឲ្យបានច្បាស់ចឹងមន្តញាណបធម៌យើងទៅមើលសភៅលោកគ្រូចុចចុចនឹងលោកគ្រូអត់បញ្យល់ហ្នឹងអាហ្នឹងដល់ទៅបញ្យល់គេចុចចុចចុចនៅក្នុងសភៅវេទនាអ្នកមីងនៅក្នុងសភៅវេទនានក្នេុះងអូខ្ញុំសភហើៅយនវេេះទនៅនាក្នខ្ុញុងំសភៅចូលកម្មអវិតភីាសគហ្នភឹងៅនៅនេះក្នុដងែរសទ្ធាជាក្របពុទ្ធកាន់ព្រះនិព្វានហ្នឹងណាសភៅហ្នឹងមានហើយចាចចាូលសូមកទម្រ្មសាវិនភាគអសូត្រហ្នឹងណាសលោកគ្រភូៅដឹសងទស្ធភាៅទេបងចានៅណានៅនៅណាក្នុហ្នងឹងសភៅសទ្ធាលោកគ្រូเนาะហ្នឹងហើយសខ្ទញុ្ធំាជាក្របពុទ្ធកាន់ព្រះនិព្វានចាអញ្ចឹងបានយើងរខ្ៀញុនំបត្យកលាគ្នាអញ្ចឹងត្រូវរៀនអាធម៌មុនឲ្យចេះផងហ្នឹងណាអញ្ចឹងបាននៅក្នុងតាំងពីសទ្ធាបរិសុទ្ធដល់អាការៈប្រមាណយ៉ាងសតិបរិសុទ្ធដល់អាការៈប្រមាណយ៉ាងមិនអញ្ចឹងបញ្ញាបរិសុទ្ធដល់អាការៈប្រមាណយ៉ាងបញ្យល់អស់លែងដល់មកសួរនឹងឆ្លើយចម្លើយស្អីមកគ្រូបាទទទួលយកតាំងគិតចម្លើយខ្លួនឯងឆ្លើយទាំងអស់ហ្នឹងអត់នឹកដល់ធម៌ផងលោកគ្រូធ្លាប់ទៅរៀនហ្នឹងបរិញ្ញាបត្រយើងអត់ទៅនឹកអានោះនឹកអត់ឃើញញញទៅធ្វើយើងហ្នឹងហើយមកពីយើងអត់សូវមើលមេរៀនហ្នឹងឯងបានដឹកធម៌ផងឃើញដឹកឃើញទៅពាក្យយើងពិបាកអញ្ចឹងហើយហ្នឹងសិស្សថ្នាក់សតិប្បដ្ឋានយើងរៀនពុទ្ធដីកាផងឆ្លើយអញ្ចឹងហើយយើងមើលទៅក្រុមផ្សេងមិនបាច់និយាយយល់ទេមិនដែលឮពាក្យហ្នឹងនិយាយទៅខ្លួនឯងពាក្យខ្លួនឯងទាំងអស់មកវាអត់ធន់នឹកឃើញហ្នឹងមើអញ្លចឹទងៅយល់ថាអញ្ចឹងដែរលោកគ្រូប៉ុន្តែដូចជាវាមិនច្បាស់អញ្ចឹងចឲ្យលោកគ្រូជួយបន្ថែមមកច្បាស់ម្ល៉ោះអញ្ចឹងលោកគ្រូចចឹងយើងបន្អតរទគៅុណទៀតបើប្រៃចមានាអាសួរចេះចេះអាមោហៈហ្នឹងហ៎ប្រកាយចេះអញ្ចឹងលោកគ្រូសួរហើយចាំមើលដែរមោហៈបានដល់ការមិនដឹងក្នុងធម៌8យ៉ាងព្រះអង្គសម្ដែងដោយនៃប្រសូតចាំញាបធរយើងចងចាំព្រះអង្គសម្ដែងអញ្ចឹងបាននៅក្នុងមេរៀនខ្ញុំសម្ដែងជះទាំងប្រសូតទាំងអភិធម្មមកតិចហ្មងមែនយើងអត់រៀនអភិធម្មទេតិចថាអូលោកគ្រូតុងហេមនេះបរិញ្ញាសតបឋានរៀនតែប្រសូតនោះអត់បរិញ្ញាខ្ញុំអភិធម្មទេ No អ្នកមិនស្គាល់អភិធម្មផងលោកគ្រូយកទាំងអភិធម្មមិនជាមួយនឹងប្រសូតនោះយកមកហ្មងហើយបើយើងចេះនៃបរិយាយពីសម្ដែងនៃណាក៏យើងចេះទាំងខ្លាំងបាត់ហើយអានឹងមិនខ្លាំងទៅប្រកបហើយយើងចេះតែមួយចេះតែអភិធម្មដល់គេដាក់ប្រសូតមកស្បៃដល់ចេះតែប្រសូតគេដាក់អភិធម្មមកស្បៃឆ្លោះមួយគេឡើយហើយដល់យើងចេះទាំងពីរណាណាមកក្បាច់ណាក៏យើងដឹងទាំងអស់ខ្លាំងហ្មងស្រើយើងណាប៉ះសិនអ្នកខ្លាំងប៉ុន្តែនឹងខ្លាំងអត់ដោយលោកគ្រូគិតអត់ទេហ្នឹងអញ្ចឹងមោហៈនេះបានដល់ការមិនដឹងក្នុងធម៌8យ៉ាងបងសំដែងនៃប្រសូតគឺ4ញាបត្រយើងចាំ4នេះមោហៈអត់ដឹងក្នុងសច្ចធម៌4នៃអភិធម្មថែម4ទៀតទី1ហ្នឹងទុក្ខេអញ្ញាណังការមិនដឹងក្នុងទុក្ខសច្ច1ទី2ទុក្ខសមុទយេអញ្ញាណังមិនដឹងក្នុងទុក្ខសមុទយៈសច្ច
ហេតុដែលនាំឲ្យកើតទុក្ខហ្នឹងទី3ទុក្ខទុក្ខនិរោធេអញ្ញាណមិនដឹងក្នុងខនិរោធសច្ចៈមិនដឹងទីរំលត់ទុក្ខនឹងឯងហ្នឹងទី4ទុក្ខនិរោធៈគាមនីបដិបទាយៈអញ្ញាណមិនដឹងក្នុងមគ្គសច្ចៈគឺមិនដឹងក្នុងបដិបទាប្រព្រឹត្តទៅកាន់ទីរំលត់ទុក្ខនេះបើពៀមប្រែទៅទៀតណាដែលខ្ញុំដាក់ខ្លីៗអញ្ចឹងទៅទី5ហ្នឹងអញ្ចឹងបើទូទៅហ្នឹងគឺបងសំដែងនៃប្រសូតគឺ4ហ្នឹងអភិធម្ម24នេះទី5ហ្នឹងបពន្តេអញ្ញាណังមិនដឹងក្នុងខន្ធជាអតីតអត់ដឹងទេខន្ធជាអតីតហ្នឹងអ្នកហ៊ានចិត្តហ្នឹងដូចខ្ទេចខ្ទីអស់ហើយហ្នឹងតែនៅក្នុងទៅមុខទៀតលោកគ្រូបរៀនទៀតហ្នឹងតែហ្នឹងទ្រុសមាសាហ្នឹងនៅក្នុងសញ្ញោជនៈទៀតវិជាកិច្ឆាសញ្ញោជនៈឯទៀតហ្នឹងត្រូវដោះស្រាយពួកហ្នឹងទៀតហ្នឹងណានិវរណៈហ្នឹងក៏មានវិជាកិច្ឆាដែរហ្នឹងត្រូវដោះស្រាយពួកហ្នឹងទៀតហ្នឹងទី6ហ្នឹងអបរន្តេអញ្ញាណមិនដឹងក្នុងខន្ធជាអនាគតទី7ហ្នឹងបពន្តាបរន្តេអញ្ញាណមិនដឹងក្នុងខន្ធដែលជាអតីតនិងអនាគតនេះអត់ដឹងទាំងពីរអានេះដឹងមួយមួយឃើញឡើង7ហ្នឹងណាទី8ហ្នឹងតំបច្ចយៈបច្ចយៈតាបដិច្ចសមុបណ្ណោសោធម្មេសោអញ្ញាណังមិនដឹងក្នុងបដិច្ចសមុបាទធម៌គឺមិនដឹងក្នុងធម៌កើតឡើងដែលអាស្រ័យគ្នាទើបកើតឡើងអញ្ចឹងអត់ដឹងធម៌អាស្រ័យគ្នាទើបកើតឡើងមិនដឹងថាសង្ខារកើតមានព្រោះអវិជ្ជាជាបច្ច័យវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យជាដើមទេអត់ដឹងទេអត់ដឹងធម៌កើតពីបច្ច័យនឹងទេហ្នឹងណាអញ្ចឹងនេះនៅតัวមេរៀនបរិចាមិនដាក់នេះខ្ទេចវិបស្សនាញាណទី2ហ្នឹងការកំណត់នៅអវិជ្ជាអញ្ចឹងយើងមិនរៀនតែលេងលេងណាដាក់កំណត់ទៀតអវិជ្ជាហ្នឹងយើងនៅក្នុងការសន្ទនារវាងវិសាខាឧបាសកនិងពនាងធម្មទិននេតេរីហ្នឹងអវិជ្ជាមានវិជ្ជាជាគ្រឿងប្រៀបធៀបយើងបើថាយើងឃើញដល់យើងចាំអាការចាំពុទ្ធដីកាហ្នឹងចាំសូត្រច្រើនហ្នឹងយើងដឹងមកទាញមកឃើញមិនលោកសំដែងមកមកចំណុចហ្នឹងដែរអវិជ្ជាមានវិជ្ជាជាគ្រឿងប្រៀបធៀបវិជ្ជាមានអវ័យជាគ្រឿងប្រៀបធៀបហ៎មានវិមុតជាគ្រឿងប្រៀបធៀបវិមុតមានអវ័យជាគ្រឿងប្រៀបធៀបហ្នឹងណាមានព្រះនិព្វានជាគ្រឿងប្រៀបធៀបតទៅទៀតតែយើងសិក្សាណាវែងប៉ុន្តែកន្លែងនេះយើងលើកមកចំណុចទេតកតងនឹងអវិជ្ជាមានវិជ្ជាជាគ្រឿងប្រៀបធៀបហ្នឹងណាអាហ្នឹងមែនពាក្យលោកគ្រូឯងសតែស្រង់ដែរណាអញ្ចឹងអវិជ្ជាហ្នឹងតកតងនឹងវិជ្ជាគឺដឹងដឹងនៅក្នុងអរិយសច្ចៈធម៌4ហ្នឹងមានទុក្ខសច្ចៈជាដើមនឹងវិជាកាលឡើងដឹងអរិយសច្ចៈ4ហ្នឹងហើយដែលនៅក្នុងតកតងនឹងព្រះមហាកោតិកៈនិងព្រះសារិបុត្រហ្នឹងបុគ្គលមានប្រាជ្ញាហ្នឹងគឺដឹងនៅសច្ចៈ4ហ្នឹងដឹងច្បាស់នៅក្នុងទុក្ខហើយដែលនាំមកកើតទុក្ខអីហ្នឹងដាក់ជាដើមហ្នឹងគឺសច្ចៈ4
បើអវិជ្ជានឹងបុគ្គលល្ងង់អ្នកមានមិនមានប្រាជ្ញាមិនមានប្រាជ្ញានឹងគឺមិនដឹងនៅក្នុងសច្ចធម៌4ហ្នឹងមានទុក្ខសច្ចៈជាដាឃើញទេវាប្រៀបធៀបគ្នាអញ្ចឹងណាដល់វិជ្ជាដឹងថាមិនទៀងជាទុក្ខមិនខ្លួនដល់អវិជ្ជាវាដឹងថាទៀងជាសុខជាខ្លួននេះឃើញវាផ្ទុយគ្នាវាប្រៀបធៀបគ្នាអញ្ចឹងវិជាដឹងថានោះមិនមែនអញនោះមិនមែនជារបស់អញនោះមិនមែនជាខ្លួនរបស់អញឡើយហ្នឹងវិជាដល់អវិជាមកដឹងថានោះជាអញនោះជារបស់អញនោះជាខ្លួនអញនេះការប្រកាន់ដោយតណ្ហាទិដ្ឋិមានៈដោយសារវាអវិជាវាកើតអានេះវាលះបង់ការប្រកាន់ដោយមានៈប្រកាន់ដោយតណ្ហានិងប្រកាន់ដោយទិដ្ឋិប្រៀបធៀបអញ្ចឹងណាអញ្ចឹងអ្នកណាពោមកបាត់ភ្ជួយជាអ្នកខុសដឹងប្រហើយដឹងថាបុគ្គលហ្នឹងគឺនៅក្នុងចិត្តគាត់នឹងពោដោយអំណាចនៃអវិជ្ជាព្រោះគាត់ពោថារូបទៀងរូបនឹងជារូបនឹងវាសុខរូបនឹងជារបស់ស្អាតយើងដឹងថាបុគ្គលនេះជាបុគ្គលវង្វេងហ្នឹងណានៅក្នុងរូបនឹងអញ្ចឹងបានដូចនៅក្នុងតេតងនឹងវិជ្ជាសោតសោតជ័យជំនះណានាងចន្ទាបុគ្គលណាហ្នឹងសម្គាល់អាកាយមានសភាពបែបនេះហើយអួតលើកតម្កើងខ្លួនឯងមើលងាយអ្នកដទៃมันមានអ្វីក្រៅពីការមិនឃើញនៅអរិយសច្ចធម៌ទេអត់ឃើញថាទុក្ខសច្ចៈហ្នឹងមិនចឹងសោតហ្នឹងឃើញយើងរៀនច្រើនមកវាឧបការៈលោកគ្រូចេះនិយាយបានច្រើនហោហាយអីហ្នឹងគូយកច្បាច់ហ្នឹងដែលសារលោកគ្រូចាំច្រើនដឹងថាណីណាគួរច្បាច់ចូលគ្នាហ្នឹងណាអញ្ចឹងញាតិធម៌យើងរៀនតែចេះសោតច្រើនអញ្ចឹងណាហើយស៊ីសងលើភាពឆ្លៀសវៃយើងហ្នឹងថ្ងៃណាធ្វើបានដោយលោកគ្រូណាមែនអត់ចឹងទៅរៀនចេះច្រើនហើយធម្មកថាអត់ដែលបើកចប់មក3ដកហ្នឹងនឹងនឹកសោតណារបស់បងឃើញហ្នឹងបើមិននឹកឃើញពាក្យគ្រូនឹកឃើញពាក្យខ្លួនឯងហ្នឹងហ្មងមែនអត់អស់សង្ឃឹមហើយនិយាយថាយើងចឹងបានពេលខ្លះទៅយើងកុំចូលយកពាក្យចូលអត់ចូលហ្នឹងគេថាចូលមកចូលគេបញ្ចូលទីទាំងពពូជាលីចេះច្រើនហ្នឹងឡើងធ្វើគ្រូមួយហ្នឹងឯងចូលចូលទៅអញហ្នឹងចប់ហើយយើងធ្វើឲ្យគេចូលមើលផងទីអាត្មាអញចេះប្រពន្ធដោយការប្រហែលគេបញ្ចូលហ្នឹងធ្វើឲ្យចូលទៅវឹងហ្នឹងឡើងគ្រូមួយដែរឲ្យតែបានធ្វើគ្រូតុងហ៊ីមចិត្តនិយាយលេងបានហ្មងមែនអត់អញគ្រូដែរលោកគ្រូតូនខ្ញុំគ្រូដែរប៉ិនតែគ្នាថាសាក់យើងដែរគ្រូដូចគ្នាជាបន្តយើងនិយាយគ្នាលេងបាទចាប់ផ្ដើមឡើងមាននេះនិយាយគ្នាលេងបានពីនេះហ្មងដល់យើងធំដែរលោកគ្រូតូនខ្ញុំលេងហ៊ានទូមានហ្មងមិនចឹងគ្រូដូចគ្នាសាក់ប៉ិនគ្នាឯងមិនត្រូវបានឡើងសាក់5ដូចគ្នាឯងនិយាយគ្នាមិនខាតការតឡើងគ្រូវាទៀបជាងលោកគ្រូហ្មងនិយាយគ្នាបានហ្នឹងអញ្ចឹងក៏តអាឡាក់សាអីយបធរយើងគេធរចេះច្រើនចាំឡាក់សាហ្នឹងណាចាំមើលមានគុណធម៌ឲ្យច្រើនតិចចាំយើងឡើងទៅហ្នឹងអត់ខុសទេប៉ុន្តែយើងតបានសាស្អីនឹងចេះធរអីបដិបត្តិធរអីឲ្យត្រូវខនប្រដេបទាផ្លូវត្រង់ព្រះអង្គតដឹងហងយើងនាំគេនឹងនាំទៅណាហ្នឹងកំហុសខ្ញុំមកឃើញកុជាកំហុសហ្នឹងណាអញ្ចឹងមិនងាយមកបញ្ចូលលោកគ្រូឯងណែបញ្ចូលទៅលោកគ្រូប្រកែកលោកគ្រូដឹងកម្រិតខ្លួនឯងហ្នឹងថាលោកគ្រូបិរៀនកើក៏លោកគ្រូដឹងដែរ
មិនចឹងហ៎យបធរយើងដឹងលោកកើតកើតដឹងហ៎មែនអត់បើមិនកើតស្មើចូលថ្នាក់ហ្នឹងហ៎ថាហត់ហើយមកចូលសើបខាថាដឹងយើងដឹងសិនដឹងច្បាស់ខ្លួនឯងហ្នឹងហ៎អញ្ចឹងបាននៅក្នុងកិច្ចបដិបត្តិម្ដងយបធរយើងណាការកំណត់ដឹងចិត្តប្រកបដោយមោហៈហ្នឹងសួរថាកិច្ចប្រតិបត្តិនៅត្រឹមណាបងបងសុនណាវីកិច្ចប្រតិបត្តិនៅត្រឹមណាមកជួយប្រាប់លោកគ្រូតិចឯងសួយសះចាស់មុនគ្រូហ្នឹងលួចមើលមេរៀនលោកគ្រូចឹងណាអត់ទាន់យល់ច្បាស់ដែរលោកគ្រូប៉ុន្តែកិច្ចប្រតិបត្តិដូចជាផ្នែកវិញរូបណឬាសំឡេងធំក្លិនប៉ះពាល់នៅរស់ដឹងផតពៈនិងតាមធម្មរម្មជណាដាើមហ្នឹងចាបានដល់នៅការទៅទាស់ចិត្តការខឹងក្រោធហ្នឹងគឺត្រង់ចំណុចហ្នឹងតើនៅសង្ស័យដែរដូចជាបានដល់នឹងការជាប់ជំពាក់គឺចិត្តប្រកបដោយរាគៈហើយដល់ពេលទើសទាស់គឺចិត្តប្រកបដោយទោសៈហើយបើមិនទើសទាស់មិនជាប់ជំពាក់ទេគឺប្រះចាករាគៈនិងប្រះចាកទោសៈអញ្ចឹងបើចិត្តប្រកបដោយមោហៈនេះគឺរាប់យកចិត្តប្រកបដោយរាគៈនិងចិត្តប្រកបដោយទោសៈនឹងឃើញថាសេចក្តីជាប់ជំពាក់កើតឡើងសេចក្តីទើសទាស់កើតឡើងនេះក៏ជាចិត្តប្រកបដោយមោហៈដែរអញ្ចឹងមែនទេលោកអញ្ចឹងយើងស្ដាប់ស្ដាប់ក្នុងកិច្ចបប្រតិបត្តិស្ដាប់ឲ្យយល់យកទៅបប្រតិបត្តិបានទៀតហើយអញ្ចឹងព្រះអង្គសម្ដែងសៈមោហំវាចិត្តំសៈមោហំចិត្តន្តេបជានិតិទោះចិត្តប្រកបដោយមោហៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈតើការកំណត់ដឹងនៅចិត្តប្រកបដោយមោហៈដែលកើតពិតៗលោកគ្រូយកអាពិតៗណាភាគច្រើនខ្ញុំបាទចូលចិត្តនិយាយអញ្ចឹងកើតពិតៗក្នុងជីវិតប្រចាំថ្ងៃតាមមោហៈនឹងរបៀបកើតមិនទើបយើងអាចដឹងបានកំណត់បានអញ្ចឹងវាមិនរត់រួចពីការឃើញរូបទេហើយដោយលោកពយល់អញ្ចឹងលោកអាចអា12ដួងនឹងសង្គ្រោះចូលនឹងក៏ក្នុងបတ်នឹងដែរប៉ុន្តែអា10ដួងខាងលើមកទេញាបធរយើងធ្វើឲ្យយើងបែកវល់យើងទៅកំណត់ដឹងចិត្តប្រកបដោយរាគៈប្រកបដោយទោសៈចោល12ដួងក្រោមនឹងបានយល់ទេនៅពេលដែលឃើញរូបហើយចិត្តជាប់ជាពាក់កើតឡើងជាចិត្តប្រកបដោយរាគៈឃើញរូបហើយទើសទាស់ចិត្តចិត្តប្រកបដោយទោសៈកើតឡើងឃើញរូបហើយចិត្តអីកើតឡើងហ្នឹងមានស្មារតីហ្នឹងឬក៏ចិត្តកុសលកើតឡើងឃើញរូបពុទ្ធទៅជ្រះថ្លានេះជាចិត្តប្រះចាករាគៈឃើញរូបហើយវង្វេងចំណាំមោហៈប្រែថាម៉េចវង្វេងមើលទៅមើលវង្វេងអត់បើវង្វេងអាហ្នឹងហើយយល់ទេមោហៈហ្នឹងមិនវេងវេងអត់អាឡៃហ្នឹងចំណុចបដិបត្តិគឺសំខាន់ឮសម្លេងហើយវង្វេងសង្កត់ថាជាបុរសជាស្ត្រីហ្នឹងវង្វេងក្នុងការឃើញវង្វេងអត់ហងាយឃើញរូបហើយវង្វេងអត់តែពេលវិញហ្នឹងឯងកំណត់ចិត្តប្រកបដោយមោហៈទៅហ្នឹងណា
វេនឹងមិនមោហៈមិនមិនដឹងប្រមាណយ៉ាងលោកពូជាលីពោហៈមិញមាន8យ៉ាងទៅព្រោះននៅឹក្ងនុងប្រសពមាន4នឹងអញ្ចឹងអបានថាអញ្ចឹងឃើញរូបហើយវេអត់ដឹងថាជាទុក្ខសច្ចៈអានឹងចិត្តប្រកបដោយមោហៈយល់ទេព្រោះវាអត់ដឹងវេអត់ដឹង8យ៉ាងដោយនៃអភិធម្មយើងពោទាំងអស់ឮសំឡេងហើយវង្វេងក្នុងការឮយើងហងាយវង្វេងក្នុងការឮហ្នឹងអាហ្នឹងអវិជ្ជាណាកំណត់ដូចគ្នាគ្នាវាអត់រត់រួចពីអាទ្វារ6ហ្នឹងទេធំក្លិនហើយវង្វេងក្នុងការធំក្លិនលិតធ្លក់រស់ហើយវង្វេងក្នុងការលិតធ្លក់រស់ប៉ះពាល់នៅផោថាពៈហើយវង្វេងក្នុងការប៉ះពាល់នៅផោថាពៈឃើញតែខ្លួនយល់ទេខ្លួនអ្នកក្តៅខ្លួនអ្នកត្រជាក់វិញហើយញាតិធម៌យើងអានឹងចិត្តប្រកបដោយមោហៈហើយយល់អត់ដឹងធម៌មានរំហើយវង្វេងក្នុងការដឹងនៅធម៌មានរំមិនដឹងនៅទុក្ខសច្ចៈមិនដឹងនៅសមុទយសច្ចៈជាដើមនេះជាចិត្តប្រកបដោយមោហៈកើតឡើងពិតក្នុងជីវិតប្រចាំថ្ងៃពិតឬមិនពិតអញ្ចឹងឬមិនអញ្ចឹងបាទឥឡូវយើងមានសង្ឃឹមអ่ะពេលហ្នឹងមានសង្ឃឹមអ่ะមោហៈហ្នឹងរត់លែងរួចវិញអ่ะពេលហ្នឹងណាចាប់របស់យើងបដាបដាក្នុងវិធីទី1ទី2ទី3ទី4យើងដឹងកិច្ចបដិបត្តិអស់ហើយខ្ញុំសង្ខេបមិញដល់វិធីទី5ហ្នឹងក៏មិនប្លែកគ្នាមិញទេអាទី1ឃើញរូបហើយឲ្យតែជាប់ជាពាក្យកាត់ឡើងអាហ្នឹងចិត្តប្រកបដោយរាគៈឃើញរូបហើយទើសទាស់ចិត្តចិត្តប្រកបដោយទោសៈឃើញរូបហើយវិញចិត្តប្រកបដោយមោហៈឃើញទេវារត់តាមផ្លូវហ្នឹងវារត់ទៅទៀតអ่ะចឹងឲ្យចាប់បានកន្លែងហ្នឹងមានសង្ឃឹមឲ្យយើងកិច្ចបដិបត្តិតាមកពិតនៅកលៀតកលៀតហ្នឹងឯងស្រួលឯងលោមិកនគ្ដរាូយសុំកន្លែងលោកគ្រូសុំកន្លែងលោកគ្រូសង្ខេបវិញម្ដងទៀតលោកគ្រូខ្ញុំចាប់អត់តាន់ការថាកំណត់ទូតានុបស្សនាសតិប្បដ្ឋានណាណាមានតែប៉ុណ្ណឹងតាមទៅដេកពិចារណាដើរពិចារណាអង្គុយពិចារណាអាហ្នឹងឈរពិចារណាឃើញរូបហើយណែនេះឃើញរូបហងាយនេះឃើញរូបហើយជាប់ជាពាក្យចិត្តប្រកបដោយរាគៈឃើញរូបហើយទើសទាស់ចិត្តចិត្តប្រកបដោយទោសៈពីផ្លូវណារូបហើយមានស្មារតីមិនខឹងមិនស្អប់ប្រះចាករាគៈប្រះចាកទោសៈប្រះចាកមោហៈចូល3បាត់ហ្នឹងយល់អត់អញ្ចឹងឃើញរូបហើយវង្វេងក្នុងការឃើញចិត្តប្រកបដោយមោហៈប៉ុណ្ណឹងយើងនិយាយឲ្យអស់ទៅ4នៅពេលដែលឃើញចរាំូបមានតែចិត្ត4ហ្នឹងកើតឡើងចិត្តប្រកបដោយរាគៈ1ប្រកបដោយទោសៈ1ប្រះចាករាគៈទោសៈមោហៈ1នឹងប្រកបដោយមោហៈ1អញ្ចឹងយើងកាន់យល់ចេះឃើញរូបហើយមានចិត្ត3កាលាប្រកបដោយរាគៈប្រកបដោយទោសៈប្រកបដោយមោហៈនឹងប្រះចាករាគៈទោសៈមោហៈ3បាត់ហ្នឹងគឺក្នុងអត្តតែមួយអញ្ចឹងយកមកវាបាន6វិធីបានយល់ទេចាកំណត់លតោែកគ្រូមួយដែលបសានូមអរគុណលោកគ្រូចាសូមអរគុណលោកគ្រូច្បាស់ហើយចាឮសំឡេងក៏ចេញតាមច្រកហ្នឹងណា4ដូចគ្នាធំក្លិនលិតលក់រស់ប៉ះពាល់ដល់ផលថាពៈដឹងធម៌មានរំក៏4ដូចគ្នាដឹងតែប៉ុណ្ណេះលោករត់លែងរួយចិត្តតានឹង
យើងមើលខ្ញុំបាទស្ដាប់សម្ដែងហើយស្ដាប់ខ្លួនឯងដូចច្បាស់ច្បាស់អញ្ចឹងអញ្ចឹងញ៉ាំបន្ថយយើងមិនគួរណាហើយមិនដឹងចេះឆ្ងល់ញ៉ាំបន្ថយយើងនៅជួយជ្រោមជ្រួយជ្រោមជួយជ្រោមហ្មងរៀនធអីឲ្យជាងហ្នឹងគឺខ្ញុំចេះគិតមិនដឹងរៀនធអីឲ្យវាជាងហ្នឹងទៀតហ្មងខ្ញុំឃើញលោកគ្រូពិចារណាឲ្យឃើញអញ្ចឹងអញ្ចឹងតែប៉ុណ្្នឹងតើបងស្រីរត់មានអីសួរដែរហ្នឹងចាជម្រាបសួរលោកគ្រូត្រង់ចំណុចដែលលោកគ្រូលើកឡើងថាអារម្មណ៍ទាំង6នោះពេលដែលយើងឧទាហរណ៍ថាយើងឮសំឡេងឮសំឡេងហើយយើងក៏ផ្ដោតទៅលើសំឡេងនោះហើយក៏យើងមានចិត្តមួយអព្រួយអាហ្នឹងគឺចិត្តយើងជាប់នៅរាយ៉ាងណាចិត្តប្រកបដោយរាយដែលយើងសតិយើងមកប្រាប់យើងថាសតិអ่ะសតិដឹងវិញថាអានេះគឺជាចិត្តប្រកបដោយរាគេឯងឬសំឡេងជាច្រៀងអញ្ចឹងណាដល់អញ្ចឹងដល់ពេលមកណៈទៀតមកណៈទៀតនោះយើងគិតថាខ្លួនយើងនឹងជាអ្នកឬសំឡេងច្រៀងនោះព្រោះអាហ្នឹងគឺចូលទៅដល់មោហៈដល់ពេលការវង្វេងហើយវង្វេងនឹងចាគណៈល្ងាចមិញហ្នឹងគណៈខ្ញុំហ្នឹងកំណត់គេចាក់ចម្រៀងនៅបែចិត្តកន្លែងខ្ញុំហ្នឹងក៏តែក៏មាវនាអាមរាម្នមណ៍ជមួយាប់ដែរព្រមកោះកំណត់មោហៈក៏បានដែរលឺសំឡេងអញ្ចឹងទៅវាជាប់ជាពាក់អានឹងចិត្តប្រកបដោយរាគៈដល់រៀងទឹះតោះអាចចាក់បាសតម្លងអញទឹះតោះចិត្តប្រកបដោយទូស័ព្ទតិចទៀតដល់ហើយកន្លែងអាគនឹណងៈយើងនោះវិញខ្ញុំក៏បខ្ញាុនំដែររៀប្งរកបដោយមោហៈនឹងវិញក្នុងការឮសំឡេងនឹងក៏ជាចិត្តប្រកបដោយមោហៈនឹងដែរដឹងណាគណៈនោះយើងអត់ដែលដយឹើងងតសាមំឡេគងាត់នឹងតតាាមមប៉ិតអត់ដឹងសំឡេងប៉ិតនឹងកំវិញហ្នឹងយ៉ាងប្រាអញ្ចឹងក្នុងគណៈនោះខ្ញុំគេច្រៀងទៅខ្ញុំមានអារម្មណ៍ថាអ្នកសម្លេងនេះព្រោះអញ្ចឹងខ្ញុំក៏កំណត់ថាសព្រោះបានន័យថាជាប់ដោយរាគៈកំណត់ជាប់ដោយរាគៈហើយកំណត់អញ្ចឹងល្ងាចមិញហ្នឹងក្នុងគណៈល្ងាចមិញហ្នឹងគឺខ្ញុំឃើញអញ្ចឹងអញ្ចឹងអាហ្នឹងដល់ពេលហួសទៅតិចទៀតយើងតាមអត់ទាន់នៅខ្លួនដឹងថាខ្លួនឯងអ្នកស្ដាប់ថាព្រោះអញ្ចឹងដឹងខ្លួនអាហ្នឹងជាប់ដោយមោហៈអានឹងវាទៅដេញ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 ហ្នឹងតើស្មារតីយើងខ្លាំងហើយលោកគ្រូឲ្យវិធីសាស្ត្រមួយចុះហ្នឹងហ្នឹងជួយការពារខ្លួនអាហ្នឹងយន់លោកគ្រូហ្នឹងញាតិធម៌ចាំបានយន់ការពារខ្លួនណាស់ដែរចូលគ្រូស្ទើរបតាលេខចាយំន់ណាពេលនេះហើយសុំទប់វាជាប់បូហាវាកាក់ទូរស័ព្ទបូហាហ្នឹងវាជាប់ហែចង់បានលោកគ្រូចង់បានយន់លោកគ្រូយន់លោកគ្រូខ្លាំងណាស់ណាអត់លុយទៀតហ្នឹងហើយយន់ហ្នឹងគាត់លោកគ្រូចង្អុលហ្នឹងគឺបានគ្រប់គ្រប់គ្នាហ្មងយន់ហ្នឹងមើលសួរដល់ឡាយតិចហ្នឹងចង់បានយន់អត់ឥឡូវមើលចង់បានយន់លោកគ្រូប្រាប់យន់ហ្នឹងពីច្រចើានណាគេដាក់តាមផ្ទះដូចគេធ្វើផ្ទះគេដាក់យន់មួយនៅអាធ្នើហ្នឹងដែរឃើញទេផ្ទះយើងមានអត់ឃើញផ្ទអះត់នៅមាតនាមទេខលោកេគ្រត្ូតព្រំមានដែរផ្ទះចាស់នៅពីតដាើមមក៏មានតែមានព្រំផ្ទះខ្ញុំមានតែផ្ទះធ្វើផ្ទះអីលោកគ្រូផ្ទះឈចើាឬអីគេតាមខេតមេមតាបនូលនៅមេនឹតងបូលផ្ទះខ្ញុំផ្ទះនឹងឈើដល់អញ្ចឹងខ្ញុំមានផ្ទះនឹងបុរាណនោះផ្ទះយូរហមើើលយស្ទុះអ្នកទស្សនាតាមការឡាយសិនបើចង់បានយន់លោកគ្រូឲ្យយន់មួយឲ្យយប់នេះបើតនេះខ្ញុំអាចយកតបបផៃទៅហើយមានអីសួរដែរបងឯងជំរាបសួរលោកគ្រូនេះលោកគ្រូចង់ជំរាបសួរមួយតកតងជាមួយនឹងកិច្ចការដែលបានដែរដោយសារនឹថងាឯង
គណៈមិននេះក៏គាត់មានប្រសាសន៍ថានៅពេលដែលយើងឃើញរូបហើយយើងកំណត់លើក4ទេចិត្តប្រកបដោយរាគៈទោសៈមោហៈនិងចិត្តប្រហាករាគៈទោសៈនិងមោហៈអញ្ចឹងខ្ញុំចង់សួរថាក្នុងខណៈនេះដែលបានឃើញបានស្ដាប់លោកគ្រូប៉ុន្តែបង្រៀនធម៌អញ្ចឹងតើយើងកំណត់ចិត្តរបៀបម៉េចដើម្បីឲ្យចិត្តហ្នឹងប្រះចាករាគៈទោសៈនិងមោហៈនិយាយទៅតាក់ទងនឹងនៅក្នុងអត្ថនេះបងទៅចាប់មួយសិនក្នុងបទចិត្តប្រះចាករាគៈក្តីប្រះចាកទោសៈក្តីប្រះចាកមោហៈក្តីក្នុងបទទាំង3ហ្នឹងណាអត្ថពាតែមួយឯងអអញ្ចឹតងយើងមដួកយ2ចេញក៏បានដែរហ្នឹងយកតែមួយយកចិត្តប្រះចាករាគៈក៏បានដែរតែមួយមខ្ញុំកឲ្យយយើើងងមានស្មន្ដាទប់ិលឲ្យរាប់ទៅវាបានច្រើនអញ្ចឹងវាវល់ហ្នឹងម្ដងយកចិត្តប្រះចាករាគៈម្ដងយកចិត្តប្រះចាកទោសៈម្ដងយកចិត្តប្រះចាកមោហៈវានាំឲ្យប្រវាងវិញឆ្ងាយអញ្ចឹងយើងយកខណចិៈត្តប្រះចាករាគៈមួយបានហើយក្នុងកិច្ចបដិបត្តិណានៅពេលដែលយើងស្ដាប់ធម៌បើយើងកំណត់ដឹងចិត្តប្រះចាករាគៈបន្តស្ដាប់ធម៌មែនឬមិនមែនតែមែនអត់ជាកុសលឬអកុសលតាមជាជកុាសលជាចូលជាកុសលគឺជាចិត្តប្រះចាករាគៈព្រោះបត់ចិត្តប្រះចារីកៈបានដល់មហាកុសលកំណត់តែអាពេលស្ដាប់ធម៌ហ្នឹងអូនេះជាចិត្តប្រះចារីកៈទេតាប៉ណ្ណឹងបានយល់ហើយបងចាចូលគ្រប់បើសិនជាយើងចង់យកកំណត់ចិត្តប្រះចាកមោហៈវិញយើងកំណត់យ៉ាងម៉េចគឺកំណត់ដូចគ្នាប្រះចាកមោហៈអត្តវាក៏បានដល់កុសលដូចគ្នាប្រះចស្ាដកាប់មោធម៌ហៈហ្នឹងសង្កអញ្ចឹងសបានារៈចិត្តយើងណាខ្ញុំបានចង់ប្រាប់ញាតិធម៌យើងចិត្តយើងកុំឲ្យយកបង្អោនយកទាំង3មួយបានហើយព្រោះវាអត់ដូចគ្នាអញ្ចឹងបើយើងម្ដងរាគៈម្ដងទោសៈម្ដងមោហៈបែកបល់ទៀតហើយយល់ទេយកតែមួយបានហើយដល់មកសានេះមោហៈថាក្រោយទោសៈប៉ុន្តែវាបានដល់ចិត្តដូចគ្នានឹងបានដល់ចិត្តជាកុសលស្ដាប់ធម៌នឹងចិត្តជាកុសលពេលធ្វើទានថ្វាយបង្គំព្រះហ្នឹងពេលឃើញរូបពុទ្ធទៅជ្រះថ្លាកុសលនឹងកុសលចិត្តប្រះចារីកៈទៅយកតែរាគៈមួយបានហើយអតុសមោហៈដកចេញទៅហ្នឹងទុកវាម្ដុំសិនអញ្ចឹងធ្វើឲ្យយើងហ្នឹងចិត្តយើងអោនទៅរកតែមួយឲ្យតកុសលកើតឡើងអោនទៅរកចិត្តប្រះចារីកៈអញ្ចឹងមិនពេលដែលយើងសាធុឯហ្នឹងខ្ញុំផ្ដោតហ្នឹងឲ្យយើងអោនទៅរកតែមួយហេតុអីមិនអោនឲ្យអោនទៅរកអានេះទៀតអោនទៅរកច្រើនធ្វើឲ្យយើងវាពិបាកយល់អត់បងហ្នឹងក្នុងន័យហ្នឹងប៉ុន្តែបើយើងចង់ថឹងខ្ញុំទៅអានេះក៏បានខ្ញុំឆ្លាតដែរតាមចិត្តចោះហ្នឹងណាប៉ុន្តែបុលកូក៏អោនទៅរកតែមួយដែរគឺប្រះចារីកៈហ្នឹងណាទូតនៃសេចក្តីដែលចង់និយាយថាសម្រាប់ការបដិបត្តិអញ្ចឹងមើលទៅយើងបដិបត្តិចិត្តប្រាសចាករាគៈក្តីចិត្តប្រាសចាកទោសៈក្តីចិត្តប្រាសចាកមោហៈក្តីលោកគ្រូថាអត្តតែមួយយើងសំដៅលើកុសលមហាកុសលអញ្ចឹងហ៎កន្លែងហ្នឹងមិនមែនតែមហាកុសលទេអញ្ចឹងបងមើលតាតងហ្នឹងអរិយនឹងឲ្យមហាកុសលនិងអតិតតៈហើយវិនបឹងាកហ្នឹងហើយអត់និយាយអត្តអត្តអត្តន័យដែលលោកគ្រូចង់និយាយសម្រាប់អ្នកដែលបដិបត្តិតែបដិបត្តិសម្រាប់អ្នកបដិបត្តិហ្នឹងគឺចិត្តអត្តអត្តសេចក្តីគឺចិត្តដែលប្រះចាករាគៈក្តីចិត្តដែលប្រះចាកទោសៈក្តីចិត្តដែលប្រះចាកមោហៈអត្តសេចក្តីគឺក្នុងន័យតែមួយនឹងលោកគ្រូចង់មានប្រសហ្នាឹសន៍ងចហិត្តើយតែមួយអញ្ចឹងបានតាំងកប៉ិតហេតុអីបានបងសម្ដែងយកគូគូយល់ទេអញ្ចឹងដូចបងធារៈធ្លាប់សួរខ្ញុំមួយដែរសួរថាលោកគ្រូបើបដិបត្តិតែមួយវិធីអាចរួចចាក់បន្ទុកអត់ No មួយមកគូពីរអាចយល់អត់បងឥឡូវបើគេភាច្រើនអញ្ចឹងបងគេបដិបត្តិ
ចិត្តប្រះចារាគៈនឹងប្រកបដោយរាគៈគឺកាន់យមគូនឹងបដិបត្តិអាចបានប្រែទៀនប្រកបដោយទោសៈប្រះចាទោសៈពូវាអត់មួយអារាគៈនឹងដែរបកូទៀនមោហៈវាមួយមកគ្នាវាបកូទៀនឃើញទេអែហ្នឹងណាប៉ុន្តែដល់យើងហ៊ានយើងចាប់យកចិត្តច្រើនយើងមិនបដិបត្តិយកតែមួយណាចិត្តរាគៈក៏មានទោសៈក៏មានមោហៈក៏មានអញ្ចឹងយើងកាត់មិនធ្វើមិនឲ្យបានរៀងខ្លីទៅរាគៈមួយបានព្រោះយើងអត់ចាប់គូហងហ្នឹងណាយល់ទេយើងវាយទៅក៏ហ្មងអញ្ចឹងយើងធ្វើមិនឲ្យរៀងស្រាខ្លួនក្នុងន័យអញ្ចឹងបងយល់យល់បានខ្លះដែរបងចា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 និយាយទៅបើក្នុងយើងជាអ្នកបប្រតិបត្តិនៅមានសភាពទន់ខ្សោយអញ្ចឹងចិត្តបើច្រើនគឺចិត្តប្រកបដោយមោហៈឯងព្រោះយើងមានសភាពមិនដឹងហើយជាប់ដោយសកាយយថាថាយើងស្ដមាប់ោហៈហ្នឹងអញ្ចឹងបានមោហៈបានលោកសង្គ្រោះបាន12ដួងហ្នឹងបងអាហ្នឹងបើយើងឆ្លាតទៀតទៅកំណត់ដឹងមកចាំកំណត់ដឹងចិត្តប្រកបដោយរាគៈប្រកបដោយទោសៈមកមោហៈហ្នឹងតែមួយក៏បាន12ដួងដែរយល់អត់បងចាបានហ្នឹងព្រោះលោកពូ12ដួងវាមានមោហៈទាំងអស់ព្រោះដោយសារតែវិញហ្នឹងมันវាជាប់ជាប់ហ្នឹងដោយសារតែវិញជាសត្វបុគ្គលហ្នឹងมันខឹងហ្នឹងមិនអញ្ចឹងត្រូវអត់ចាវាហ្នឹងណាគឺអំវិញហ្នឹងចង្រៃយើងគេហ្នឹងអញ្ចឹងមិនអវិជ្ជាហ្នឹងជាអីជាធាតុធំហ្នឹងឯងវាធំជាងអាពីរអ្នកនោះទៀតអញ្ចឹងបានគេសួរថាតើការបដិបត្តិធម៌ហ្នឹងដើម្បីគេថាបដិបត្តិធម៌ដូចម្តេចបដិបត្តិធម៌ខ្លាំងគឺចម្រើនវិបស្សនាហ្នឹងមិនតែអង្គុយទេបដិបត្តិធម៌ខ្លាំងក៏មិនប្រកបដែរបុគ្គលដែលមានវិបស្សនាបញ្ញាហ្នឹងឃើញធម៌តាមសេចក្តីពិតវាលះបង់នៅហើយលះបង់នៅអវិជ្ជាហើយបើអវិជ្ជាអត់កើតឡើងបាត់ហើយនឹងដឹងកាយវេទនាចិត្តធម៌តាមពិតអវិជ្ជាអត់កើតឡើងសួរអាទោសៈនឹងកើតរួចអត់ No អវិជ្ជានឹងកើតរួចអត់ទោមនុស្សកើតរួចអត់ No ញ៉ាំទៅអូតូមេតិកហ្មងយល់ទេកន្លែងហ្នឹងអញ្ចឹងពេលយើងកំណត់ដឹងកាយវេទនាចិត្តធម៌ចម្រើនសតិប្បដ្ឋាននេះគឺជាការបដិបត្តិដ៏ខ្លាំងក្លាมันមានការលះបង់អីខ្លាំងជាងហ្នឹងឯងគូលះបង់អវិជ្ជាហ្នឹងអូតូម៉ាទិកហ្មងហើយយើងមើលបដិបត្តិមិនឲ្យខ្លាំងអញ្ចឹងជីកឫគល់ហ្មងពេលវិបស្សនាកើតឡើងវាប្រឆាំងមួយហើយបពវាអវិជ្ជាកើតវិបស្សនាអលំវិបស្សនាបញ្ញាកើតអវិជ្ជាហ្នឹងខ្ចាយអញ្ចឹងមកលើខ្ញុំប្រៀបធៀបហ្នឹងវិបស្សនាឬក៏បញ្ញាហ្នឹងប្រៀបដូចកងតាក់ភ្លើងភ្លឺដល់អវិជ្ជាហ្នឹងដូចងឹតអញ្ចឹងពីរហ្នឹងអត់អាចតែពេលបើកភ្លើងងឹតខ្ចាយហើយគេបិទភ្លើងគឺអវិជ្ជាគ្របហើយយល់ទេអញ្ចឹងកិច្ចបដិបត្តិយើងដើម្បីញ៉ាំងវិជ្ជាឲ្យកើតឡើងគឺត្រូវកំណត់ធម៌តាមសេចក្តីពិតដែលរងថ្ងៃហ្នឹងហ្នឹងបដិបត្តិខ្លាំងកំថាលោកគ្រូតុងហឹមចេះតែនិយាយធម៌អញ្ចឹងតែអត់បដិបត្តិអេមើលដឹងចិត្តលោកគ្រូទៅហ្នឹងមិនដឹងយល់ទេហើយអត់យើងមិនដឹងថាគុណធម៌លោកគ្រូប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះក៏អត់បានហ្នឹងណាមិនដឹងហើយខ្ញុំបាទមើលសិស្សអីហ្នឹងយល់បានខ្លះហ្នឹងក៏មិនដឹងទាំងអស់ដែរយល់ទេតែយើងហ្នឹងអាឡេះអាឡោះអាឡេះអាឡោះហ្នឹងដឹងហ្នឹងណាមនុស្សដូចមនុស្សក៏មិនដឹងមិនហ៊ានថាគេអត់បដិបត្តិមិនហ៊ានថាគេវង្វេងវង្វេងគេយើងមិនដឹងមែនអត់ព្រោះយើងអត់មានញាណយល់ទេបងចាំតែបងទៅសុំបញ្ជាក់ក្នុងកន្លែងការមិនដឹង8ចាការមិនដឹងនៅក្នុងខណ្ឌជាអតីតនិងការមិនដឹងក្នុងខណ្ឌជាអនាគតនោះមានន័យថាម៉េចបង
កាន់ជាអតីតនឹងវាមានខ្ញុំបាត់ធ្វើថ្ងៃមុនទៀតនៅក្នុងន័យមួយចាំមើលសប្តាហ៍ក្រោយលោកគ្រូបន្ថែមអានឹងឲ្យអាហ្នឹងណាតើតោងនឹងអតីតនឹងវាវានៅសង្ស័យខណ្ឌអតីតនឹងពីមុនហ្នឹងរូបវាយ៉ាងម៉េចអីអញ្ចឹងកើតជាអ្វីអីហ្នឹងណាបងឬទេនៅណថ្ងៃកឬន្លែងទេកើតណអាហ្នឹងណាអត់ដឹងហ្នឹងណាអត់ដឹងអាហ្នឹងទេហ្នឹងណាហើយអនាគតស្លាប់ពីមនុស្សហ្នឹងនឹងកើតជាស្អីណអាហ្នឹងតែអាហ្នឹងអត់ដឹងទេហ្នឹងណាអាវិជ្ជាហ្នឹងអញ្ចឹងវាទៅអញ្ចឹងទៀតចាំមើលសប្តាហ៍ក្រោយលោកគ្រូមើលសូត្រនឹងលោកគ្រូមើលធ្វើមេរៀនមួយទៀតឃើញដែរចាំសប្តាហ៍ក្រោយថែមនឹងឲ្យចុះហ្នឹងណាចាអរគុណខ្លាំងគ្រូអរគុណបាទសាធុបងខ្ញុំយកបទយើងដូចយើងច្បាស់ដែរណាតែលេខចូលយើងអ៊ីម៉ាចមានអីដែរហ្នឹងណាបទលេងហ្នឹងណាអញ្ចឹងដល់កិច្ចបដិបត្តិបើគ្រូចង់បញ្ចប់ហ្នឹងណាយើងសួរយើងឲ្យលម្អអាវិជ្ជាទាំងយប់ហ្នឹងហ្មងខ្ញុំបទយើងមិនទុកអីហ្នឹងឯងបើតែលម្អអត់ជាយានតគ្រូលោកគ្រសូោះខ្ញុហ្មំងសុំសួរមួយលោកគ្រូខ្ញុំសុំសួរមួយអញ្ចឹងអាកន្លែងមោហៈបានដល់ការមិនដឹងក្នុងធម៌8ប្រការពីទី1ដល់ទី4អាហ្នឹងនៅក្នុងន័យប្រសូតដល់ពេលពីទី5ដល់ទី8អាហ្នឹងន័យអវិធម៌អញ្ចឹងលោកគ្រូហ្នឹងហើយបើដាក់ទាំង8នៃអភិធម៌បើតែ4នៃប្រសោតហ្នឹងណាយកតែ4លអើញ្ចឹងខ្ញុំដែរន័យអភិធម៌ហ្នឹងតាំងពីទី1រហូតដល់នេះទី8ហ្មទីងលោក8គ្រូហ្នឹងហើយទី8ហ្មងចាសាធុលោកគ្រូសូមអរគុណលោកគ្រូចាសើហ្នឹងមើលអ្នកណាចង់យកយន់ខ្លះដល់អូមានអ្នកចង់បានយន់ហើយយើងយប់នឹងយន់ក៏ចាប់អវិជ្ជាយប់នេះចាប់នេបះងគទឺូរស័ព្ទកំចាត់លោកគ្រូមិញខ្ញុំសុំទោសមិញវាដាច់សេវាលោកគ្រូមានមានប្រសាសន៍ខ្មិចលោកគ្រូយោយោនយោកាភៀខ្លួនឥឡូវយោយោនមួយហ្នឹងគេតាលោកគ្រូស្ទើរប្រឋានយោយោចេញយោនដែរយោនយើងមកចាំលោកគ្រូធ្វើយោលុយណាវាយើងធ្វើខ្លួនឯងបានទៀតហ្នឹងយើងមើលយោនយើងយោនខ្លាំងហ្មងអញ្ចឹងអញ្ចឹងណាប៉ះសិនបើយើងកំណត់មិនបានអាហ្នឹងយោនការពីហើយអូក្រដាសសមកសរសេរយន់មកអូក្រដាសសហេយន់នឹងហើយស្ដាប់ទៅតាន់អញ្ចឹងពេលខ្លះទៅយើងមានស្មារតីតិចយន់យើងសរសេរនៅក្រដាសឃើញរូបហើយចិត្តអីកើតឡើងអាសាទៅចង្កានបាយបិទយន់ទៅកន្លែងចង្កានបាយនឹងពុបយល់ទេនឹងយល់អត់ទេយល់អត់នឹងយល់យន់នឹងដែរនឹងលោកឃើញរគូ្របូហើយនឹងសូមចិត្តអីកើតឡើងដើរដាក់យន់ទៅពេញផ្ទះដឹងតែចិត្តតានឹងលបាតែនិយាយទៅថាយើងនឹងយន់ហេតុអីបានយើងអាចថាជាយន់បានយើងវិញដល់មើលក្រដាស់នឹងទៅឃើញរូបហើយចិត្តអីកើតឡើងដល់ចិត្តតារបស់សនាទៅថាយន់យន់ឥឡូវនិយាយទៅថាយើងយន់ដល់ណាបានណៃលោកយគ្រោូនលោកគ្រូទៅឃើញនិយាយទៅថាយើងតែអញ្ចឹងបើទៅមានសង្ឃឹមណាយើងមានសង្ឃឹមហើយដាក់យន់ហ្នឹងហើយបើថាថែមទៀតឃើញរូបហើយចិត្តប្រកបដោយរាគៈកើតឡើង
ឃើញរូបហើយចិត្តប្រកបដោយទោសៈកើតឡើងមានយន់ហ្នឹងហើយអាឡ័យជាជាត្រៃផ្ទុះមកពុបខឹងមើលយន់ទៅលើចិត្តប្រកបដោយទោសៈបងមែនឬមិនមែនអាទុកហូបបាយហ្នឹងក៏ដែរដាក់មើលអាណាបិទស្កុតទៅដាក់លើទុកបាយហ្នឹងបងហ្នឹងណាហ្នឹងហូបបាយហើយដឹងរស់ហើយចិត្តអីកើតឡើងដល់ដាក់ទៅឆ្ងាញ់យើងសុវ័យចិត្តយល់ទៅការពារពេលកន្លែងហ្នឹងមើលទៅឥឡូវដើរទៅដាក់យល់ខ្លួនឯងដាក់ម៉ែដាក់ហើយហ្នឹងណាតើការពារចិត្តហ្នឹងណាបាទអស់លុយយើងទៅថ្វាយយើងចិត្តតារូបសាសនាសតបថាយើងមានសង្ឃឹមណាមីលីលីមើលទៅដាក់យល់ហ្នឹងអត់មើលទៅទៅសេបបិទនឹងថ្ងាមកព្រោះអញ្ចឹងទេអាចតែមិនរឿងលេងសើចទេណាពចូាជិះលេងអាចមែនទៅអញ្ចឹងបិទនឹងថ្ងាមើលអត់ឃើញទេទៅបិទនៅពីមុខមិនមើលឃើញបិទណាអ្នកដៃចកូតឡានហ្នឹងតិចមើលឡៃបើយល់ទៅគ្រូថ្នាក់ចរាចរណ៍បងអើយគ្រូអត់បានទេដៃឡានទៅបាច់បិទទេហ្នឹងណាយល់ទេអ្នកបាក់ឡានហ្នឹងបងបងនេះតាឡៃបើយល់បើយល់តិចបើផ្លូវគ្រូថ្នាក់ចអាីលហ្នឹងគូចូលលោកគ្រូទៅបថាទៀតប្រាប់វុនដៃចកូតឡានបាច់បិទយល់ហ្នឹងអញ្ចឹងបិទក្នុងឡានបានលោកគូកុំឲ្យកុំទៅដាក់បិទទីក្កនុូងនឡានបានហ្នឹងណាពួកខ្ញុំបើខ្ញុំបើពេលបើកឡានអីពេលដែលនៅពេលជាប់ stop ឬក៏វាស្ទះចរាចរណ៍អីកណ្ដឹងកំណត់នៅតំណឹងមកគឺថាវាយើងកំណត់មើលចិត្តយើងថាបើសិនជាពេលហ្នឹងយើងទើសទាស់ឬក៏អាក់អន់ចិត្តនឹងការស្ទះចរាចរណ៍ឬក៏ធុញទ្រាន់នឹងស្ទះចរាចរណ៍អាហ្នឹងយើងអាចកំណត់ដឹងនៅពេលហ្នឹងប៉ុន្តែជាកំណត់ជារឿយៗចឹងដែរគឺកន្លែងហ្នឹងថាយើងសតិបញ្ញាយើងចាប់ផ្ដើមមានយើងស្ដាប់សតិប្បដ្ឋានច្រើនអញ្ចឹងបានដូចខ្ញុំបាទតែងទៅប្រាប់ញាតិបត្រយើងយ៉ាងបើសិនជាគ្រូមួយវិញយកចិត្តទុកដាក់ក្នុងការរៀនមើលប្រពុទ្ធដីកានឹងឲ្យច្រើនបដិបត្តិទំលុះទំលាយលឿនយល់ទេប៉ុន្តែយើងអត់នៅអត់ទាន់ទុកចិត្តសតិប្បដ្ឋានឹងយើងទៅរៀនច្រើនដល់អញ្ចឹងទៅវាវល់មួយសតិប្បដ្ឋានឹងទៀតដល់ទៅវាមាននឹកឃើញយន់យើងដែរវាលបោតយន់នឹងទៅបាត់ហើយហ្នឹងមានតែឃើញធ្លាប់ផ្សេងទៅលបោតយន់យើងហើយកាលពីមុនលោកគ្រូដឹងទៅម៉េចឯងលោកគ្រូដៃលោកគ្រូលោកគ្រូសេសតេបញ្ញាចាំមើលលោកគ្រូមើលដៃសតេបញ្ញាវិបត្តិស្មារតីជើមើលអាហ្នឹងបោវិញបងអាហ្នឹងយុទ្ធសាស្ត្រលោកគ្រូកាលមុនហ្នឹងណាសេនឹងដៃហ្នឹងសតេបញ្ញាដែលយើងមើលដៃយើងទៅវាវិញយើងប្រើយុទ្ធសាស្ត្រហ្នឹងយើងដឹងព្រោះយើងធ្វើទុកក្នុងសតិប្បដ្ឋានហ្នឹងវាច្រើនដែរយល់ទេពេលអត់មានស្មារតីយើងមើលឃើញតែសតិអាត្មាអញវិញអញ្ចឹងយកស្មារតីមកវិញបញ្ញាតាមដឹងធម៌ហ្នឹងវិញអាហ្នឹងកាមុនលកោអញ្ចឹងគិតគូបិទយន់ហ្នឹងឯងយន់កាន់តែច្រើនការពារយើងកុំឲ្យកើតកិលេសកាន់តែច្រើនហ្នឹងណាធ្វើខ្លួនឯងអត់មានលោកគ្រូប្រសិទ្ធីឲ្យណាយន់យើងស្រួលណាយន់ទេខ្លះទៅប្រើយកលុយណាទៅធ្វើមួយមួយនឹងសិនលុយយន់ប្រពុតអស់លុយអញ្ចឹងបែរនឹងយកដល់ប្រពុតទៅណា
ទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈហ្នឹងហើយសួរថាចិត្តប្រកបដោយរាគៈហ្នឹងកើតឡើងតាមផ្លូវណាគឺនៅពេលឃើញរូបហើយចិត្តប្រកបដោយរាគៈហ្នឹងមកហើយហ្នឹងហើយណាចឹងយើងបដិបត្តិព្យាយាមនៅក្នុងអញ្ចឹងចុះនឹងដល់នៅសេចក្តីចម្រើនហើយចឹងយើងបើកមុខសួរចុងក្រោយហ្នឹងហើយណាហើយហ្នឹងលោកគ្រូថាកោះរំលើងមោហៈកោះហើយយប់ហ្នឹងអបាក់មុខមកសួរមើលតិចសរសេរយើងថ្ងៃនេះតិចដែរហ្នឹងណាអញ្ចឹងតបបងស្រីរតមិនគេចិត្តបដិបត្តិយើងអង្គិតតិចណាគ្រូនឹងយកទៅថតទាំងអស់គ្នាយើងហៅអវិជ្ជាណានៅពេលដែលឃើញរូបហើយតាក់ទងនឹងមិញហ្នឹងអវិជ្ជាមិនដឹងនៅក្នុងអីសច្ចធម៌4មិនអញ្ចឹងហ៎បងហចើយាអត់ចាចាមិនដឹងនៅក្នុងអរិយសច្ចធម៌4លោកគ្រូសួរអ្នកណានៅក្នុងឆ្លៅកុំប្រេះផ្ដាសហ្នឹងណាអញ្ចឹងអវិជ្ជាហ្នឹងវាមិនដឹងនៅក្នុងអរិយសច្ចធម៌4អញ្ចឹងខណៈពេលដែលយើងឃើញរូបហ្នឹងណាតើអវិជ្ជាមិនដឹងនៅក្នុងទុក្ខសច្ចៈនៅត្រង់ណាអវិជ្ជាមិនដឹងនៅត្រង់ថាឃើញរូបហើយតបនៅត្រង់ថាឃើញរូបហើយជាប់នឹងរូបនោះអាហ្នឹងគឺជាអវិជ្ជាទុកចម្លើយទាំងមួយលោកពូលន់ស្រន់ខណៈពេលឮសំឡេងតាមរោអវិជ្ជាណាបាទតើអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់ណាបាទជំរាបសួរលោកគ្រូអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់សំឡេងគឺយល់ថាសំឡេងជាសំឡេងរបស់ខ្លួនទុកមួយទៀតបាទយកថាយើងជួយចាំលោកគ្រូប្រកាសចាំណាឆ្នោយឯហ្នឹងលោកគ្រូស្គ្រីនចូលគ្រូក្បាលបាត់ហើយហ្នឹងបងធីតាគណៈពេធំក្លិនស្អុយផោមហ្នឹងណាបងយើងដាក់ចឹងចឹងឲ្យវាចំយើងខ្លះទៅស្អុយផោមហ្នឹងតើអវិជ្ជាហ្នឹងមិនដឹងទុក្ខសច្ចៈនៅត្រង់ណាសង្កត់តិចមើលទៅបងធីតាចាសូមគោរពជំរាបសួរលោកគ្រូនិងធម្មញាតលោកគ្រូសួរអញ្ចឹងគិតអត់តាន់លឿនទេប៉ុន្តែមានចម្លើយច្រើនឥឡូវយកចម្លើយមួយសិនអត់ទៅចាក់មួយបានទេកុំច្រើនពេកកុំចាក់សាច្រើនពេកមួយមួយបានទេបើចម្លើយមានតែមួយយើងឆ្លើយច្រើនមិនត្រូវអវិជ្ជាយើងឃើញថាជាទុក្ខសច្ចៈត្រង់ណាអញ្ចឹងលោកគ្រូដាប់សំណួរលោកគ្រូឲ្យបានណាណាចាចាអណពេលយើងធំក្លិនឧទាហរណ៍ធំក្លិនស្អុយផោមតើអវិជ្ជាមិនដឹងនៅទុក្ខសច្ចៈហ្នឹងនៅត្រង់ណាពួកអវិជ្ជាវាអត់ដឹងសច្ច4មិនអញ្ចឹងហ៎ថាអត់ដឹងនឹងនៅពេលអីមិនឃើញរូបឬសំឡេងធំក្លិនឥឡូវលោកគ្រូសួរដល់3ហ្នឹងគណៈពេលធំក្លិនស្អុយផោមតើអវិជ្ជាមិនដឹងនៅក្នុងទុក្ខសច្ចៈនៅត្រង់ណាឃើញថា
ហើយយើងអ្នកធំហើយឃើញជាបុគ្គលហើយអ្វីដែរដូចថាឃើញថាវាទៀងណាលោកគ្រូចាអំូដែរតែជាទុកអូទុកសិនចុះហ្នឹងណាអត់តាន់ប្រៃចាំមិនបងបងប្អូននេះតាមួយទៀតគណៈចាលោពកគ្េរលូជើងហ្នឹងប៉ះពាល់នៅផលថាពៈហ្នឹងដឹងវាតឹងក្បាលបងពេលយើងឈឺណាដោសនួរលោចកគ្រាូដោសនួរហើយអាពេលឈឺក្បាលអូយឈឺក្បាលហ្នឹងដូចបងអាសាឈឺហ្នឹងបានលោកគ្រូប្រឡងនឹកចភ្ាលក់ហ្នឹងលោកគ្រូសួរឲ្យចំឯកទេសហ្មងហ្នឹងតើអវិជ្ជាហ្នឹងមិនដឹងទុក្ខសច្ចៈនៅត្រង់ណាមិនដឹងទុក្ខសច្ចៈដោយសារការមិនដឹងច្បាស់ក្នុងទុក្ខនេះតែម្ដងលោកគ្រូគឺជាទុក្ខសច្ចៈកាន់សាយើនេះចប់មកយប់នេះមកចិនដាបើក៏លឿនមកយាយសិតអស់ហើយចាលោកគ្រូយើងដឹងអូដោយសាលរោកគ្រូបែសួរសំណួរចាស់ស្ដាប់សំណួរអូខេខណៈពេលយើងលិតភ្លក់រសបានម្ហូបណាឆ្ងាញ់ក្តីមិនឆ្ងាញ់ក្តីហ្នឹងតើអវិជ្ជាហ្នឹងមិនដឹងទុក្ខសច្ចៈនៅត្រង់ណាឃើញអត់ដឹងអញ្ចឹងມັນកំណត់អវិជ្ជាបានហ្នឹងសមហើយតែមើលគ្រូណាបរិញ្ញាអញ្ចឹងឥឡូវហូមើលមើលមានណាសួរអញ្ចឹងអត់ឥឡូវនិយាយបន្តយកលោកពូជាលីដែលមានណាគ្រូណាសួរអញ្ចឹងអត់តាំងពីរៀនណាអត់ដែលឲ្យរាវអវិជ្ជាហ្នឹងអត់មើលបងចិនណាឆ្លើយបងគឺចាខំ្លួបនងជាណអ្នាកឆ្ងាញ់លោកគ្រូខ្លួនជាអ្នកឆ្ងាញ់ខ្លួនជាអ្នកដឹងរស់ចាំហ្នឹងហើយនឹកទុកសិនចាំឡោយយើងទៅលលោកោកគ្រូទុកសិនខ្ញុំសូមបន្ថែមលោកគ្រូហើយបងការមិនដឹងច្បាស់ពីហេតុដែលនាំឲ្យកើតទុក្ខលោកគ្រូនឹងក៏ជាទុក្ខសច្ចៈលោកគ្រូហត់អ่ะហត់អ่ะសលោូកមគ្របូង្ហាញដល់លោកគ្រូសូមថាបណ្ដឹងទុក្ខសច្ចៈថាគឺមិនទៀងចឹងបានកន្លែងហ្នឹងបងណាវីមួយទៀតមើលសូមចាំចាំជម្រាបសួរលោកគ្រូលោកគ្រូដូរសំណួរថ្មីអីឥឡូវខណៈពេលដែលយើងដឹងនៅធម្មារម្មណ៍ដឹងនៅធម្មារម្មណ៍ផ្សេងផ្សេងណាដូចគេជាពាក់លុយអសងអញ្ចឹងបងចាតើអវិជ្ជាហ្នឹងមិនដឹងទុក្ខសច្ចៈនៅត្រង់ណាតែយើងដឹងទុក្ខសច្ចៈចាក់ខ្លួនមកមិនចឹងលោកពូជាលីសច្ចៈគឺធម្មរម្មណ៍ហ្នឹងគឺជាទុក្ខហើយលោកគ្រូកាលណាដែលនឹកឃើញធម្មរម្មណ៍ដល់រឿងដែលមិនសบายចិត្តហ្នឹងកំណត់ដឹងថារឿងដែលនឹកធម្មរម្មណ៍នោះសบายចិត្តឬក៏មិនសบายចិត្តវាជាទុក្ខរឿងធម៌ទាំងឡាយហ្នឹងសុទ្ធតែជាទុក្ខទាំងអស់មើលសួរបងផៃមើលឲ្យប្រកែសួរលោកគ្រូលោកគ្រូសួរវិញមើលបងផៃណយចាំបងហេងគីមមួយទៀតបងផៃណយបើសម្លេងបងចាអញ្ចឹងខណៈពេលដែលទាំងអស់មកឃើញរូបឬសម្លេងធំក្លិនដឹកធ្លក់រសប៉ះពាល់នៅផោថាពៈតើអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់ណាចំពោះខ្ញុំគិតថាមិនដឹងត្រង់ថាយើងឃើញពីសភាពប្រែប្រួលរបស់វា
ត់ឃើញពីលក្ខណៈនៃការប្រែប្រួលរបស់ពីយើងតាមពិតទៅមានការកើតហើយរលត់កន្លែងដែលយើងមើលឃើញពីការកើតនិងការរលត់ពីភាពការមិនទៀងរបស់វានឹងឯងដែលពីទុកថាគេយ៉ាងគេថាគេយ៉ាងគេមកបងឲ្យងាមចឹងដែរបងហើយចាលោកគ្រូទាំងអស់ហ្នឹងនៅដឹងនៅត្រង់ថាមិនទៀងអញ្ចឹងចាប់ព្រោះអវិជ្ជាឃើញហើយពេលនេះយប់នឹងកិច្ចបដិបត្តិបានហើយមកក៏កើតចិត្តអស់ហើយចាប់ឲ្យតាន់នៅពេលដែលឃើញរូបតែអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់ណានៅពេលដែលឮសំឡេងនឹងការកំណត់ដឹងចិត្តប្រកបដោយមោហៈណាតែអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់ណាយើងមិនទំនុកសច្ចៈហ្មងយើងដឹងសហើយយប់នេះវិជ្ជាគុណនេះខ្លាំងណាស់ទំនុកហ្មងទំនុកសច្ចៈហ្មងយប់ហ្នឹងយើងមានញាណនៅក្នុងអរិយសច្ចៈអញ្ចឹងនៅពេលខណៈពេលយើងឃើញរូបឬសំឡេងខ្ញុំពូទាំងអស់ហ្មងទៅធំក្លិននឹកភ្លក់រសប៉ះពាល់នៃផលថាពៈដឹងនៅធម្មារម្មណ៍តែអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់ណាគឺបើយើងពូទៅនៅត្រង់ឃើញថាទៀង1ឬក៏យើងប្រើបទភ្ជញ្ជនៈដកបោកបុកដកចាញ់បោកញាតិធម៌យើងណាបទភ្ជញ្ជនៈហ្នឹងក៏បានដែរបើយើងពោថាត្រង់ឃើញថាទៀងគឺមិនដឹងនៅទុក្ខសច្ចៈទេយល់ទេយើងដែរឃើញរូបហើយវាទៀងអត់អត់ទៀងទេប៉ុន្តែយើងថាទៀងមិនអត់ដឹងទុក្ខសច្ចៈលឺសំឡេងហើយបាត់អត់គេជេរក្តីសរសើរក្តីបាត់ទៅវិញអត់អាត្រង់អត់អត់ទៀងហ្នឹងតែយើងថាទៀងអាហ្នឹងហើយអត់ដឹងទុក្ខសច្ចៈទេវិញហើយឬក៏យើងប្រើបបជួយជំនះដោយខ្ញុំបាទផលិតវិជាអញ្ចឹងណាដកបុកដកចេញមកវិញហើយចេញមកបោកអញ្ចឹងអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់មិនឃើញមិនទៀងមានន័យថាអត់ឃើញថាមិនទៀងមានន័យថាវាឃើញទៀងក្នុងន័យអញ្ចឹងណាអត់ឃើញថាមិនទៀងទេអញ្ចឹងបើសិនជាវិជ្ជាកើតឡើងវាឃើញថាម៉េចវាឃើញថាមិនទៀងឃើញរូបហើយមិនទៀងនេះឈ្មោះថាដឹងនៅទុក្ខសច្ចៈដឹងច្បាស់ឮសំឡេងហើយឃើញថាមិនទៀងដឹងច្បាស់នៅទុក្ខសច្ចៈញាតិធម៌យើងរៀនយូរមិនអត់ចេះអញ្ចឹងយល់ទេអត់ចេះទេមិននៅក្នុងតាកតងនឹងវេទនានុបស្សនាសតបដ្ឋាននោះមិនសច្ចៈ4ហ្នឹងមិនដឹងនៅទុក្ខសច្ចៈត្រង់ថាមិនទៀងហ្នឹងយើងមិនចេះអញ្ចឹងឯកាមុនហ្នឹងហើយផ្លេចចាំមកវិញនៅឥឡូវមែនអត់ឥឡូវប្រាប់លោកគ្រូមែនមមែែននលលោោកកគ្គ្ររូូមយ៉ែាងនលោកគ្រតូែមចែឹនងតែខ្ញុំអានថ្ងៃមិញហើយតែខ្ញុំអត់ចាំខ្ញុំអានថ្ងៃមិញតែចឹងលោកគ្រូបរិយាតែដឹងតែសញ្ញាសញ្ញាអនលោកគ្រូចឹងវាចឹងវាត្រង់ឃើញថាមិនទៀងហ្នឹងគឺព្រះអង្គចង់ប្រាប់ពីទុក្ខសច្ចៈមិនចឹងហ៎ហើយអត់យើងចេះមកចេះអស់ហើយទោះហ្នឹងមិនត្រូវចេះថ្ងៃហ្នឹងហ៎អញ្ចឹងសួរថារបស់ណាមិនទៀងសួរថាជាសុខឬជាទុក្ខជាទុក្ខបាត់ហើយហ្នឹងហើយគឺការមិនដឹងក្នុងទុក្ខសច្ចៈព្រោះយើងអត់ដឹងថាមិនទៀងយើងថាទៀងអញ្ចឹងសួរបន្តទៀតមើលបងជ័យសរិទ្ធ
អវិជ្ជាមានពិតឬអត់មានពិតអត់អាការដឹងថាទៀងនឹងមានអត់បមានាអទត់បគ្រងូអមាាវនិណជាាមានគ្រូមានអញ្ចឹងបើសិនជាអវិជ្ជានឹងមានយើងអាចកំណត់ដឹងចិត្តប្រកបដោយមោហៈនឹងបានអត់បបាាទនប៉ុន្តែមានសង្ឃឹមអ่ะហើយការឡើងក៏ដឹងដែរចាំមើលទៅចាប់ពីថ្ងៃហ្នឹងទៅរត់រួយទេដឹងយុទ្ធសាស្ត្រពីលោកគ្រូប៉ុណ្ណេះហើយយល់អត់ហើយបើអវិជ្ជានឹងមិនដឹងដូចនៃបរិយាយយើងអញ្ចឹងប៉ុន្តែខ្ញុំពោលមិញទៅលើសច្ចៈដែលយើងនិយាយមិញហ្នឹងក៏មិនខុសដែរហ្នឹងណាតែមិននៅក្នុងសច្ចៈហ្នឹងណាពពោលដោយសច្ចៈគឺឃើញមិនទៀងដឹងណាដឹងនៅទុក្ខសច្ចៈឃើញថាមិនទៀងមិនដឹងនៅទុក្ខសច្ចៈគឺឃើញថាទៀងចាប់កន្លែងហ្នឹងបានទេអវិជ្ជាហ្នឹងវាអត់ដឹងដែរយើងវាមែនសត្វបុគ្គលហ្នឹងមែនហ្នឹងវាឃើញជាសត្វជាបុគ្គលវិញគឺអវិជ្ជាហើយអញ្ចឹងបន្តទៅទៀតហ្នឹងណាតទៅទៀតហ្នឹងណាអ្នកមិញមករងចេះបួនហ្នឹងចប់ហើយចាសូមគោរពលោកគ្រូគណៈពេលនឹងឃទើទញួលរូបឃើញរូបចៅចុះហ្នឹងភាសាមើលចៅដាក់ឲ្យចំចំអញ្ចឹងលោកគ្រូស្ទាបស្ទងមើលសិនគណៈពេលឃើញរូបចៅតើអវិជ្ជាមិនដឹងសមុទយសច្ចៈនៅត្រង់ណាព្រោះអវិជ្ជាយើងហ៊ានមិញអត់ដឹងសច្ច4មិនអញ្ចឹងឥឡូវដល់សច្ចៈទី2ឯងនិយាយទៅធម៌យើងណាប្រឹងឲ្យមែនតែនប្រឹងកាត់ចេះពីមុនដល់បាទទៅចេញមកចង់ដឹងមកបាទខណៈឃើញរូបចៅអវិជ្ជាមិនដឹងសមុទយសច្ចៈនៅត្រង់ណាវ៉ានៅត្រង់នលៅោកត្គររង់ណាអញ្ចឹងណាអ្នកប្រកែតេតតងនឹងអ្នកប្រកែរាប់អីទាំងហ្នឹងមកកិច្ចបរិបត្តិឲ្យស្ប៉ីទៅបងវាចឹងណាដល់ស្ប៉ីបងមកក្នុងធម៌បរិបត្តិទៅមេអ្នកបរិញ្ញាគេទៅកន្លែងពេញមកអញ្ចឹងបើឆ្លើយចេញនោះមែនអត់មកផងតិចមើលអ្នអកវវិិញជ្ជមកាបងនៅអវិជ្ជាមិនដឹងសមុទយសច្ចៈនៅត្រង់ដែលមិនឃើញរូបចៅអញ្ចឹងឯងលោកគ្រូបានទុកសិនមួយហ្នឹងទុកសិនតើមើលបងដាវីមែនមកហ្នឹងណាបងដាវីមែនយ៉ាងលោកគ្រូគឺជាហេតុឈនប់ៅពគេុលំតាន់សួរហ្នឹងណាគុំតាន់អានលឿនពេកគណៈពេលឮសំឡេងតែអវិជ្ជាមិនដឹងសមុទយសច្ចៈហ្នឹងនៅត្រង់ណាបងដាវីមែនជាលោកគ្រូនៅពេលឮសំឡេងអវិជ្ជាមិនដឹងសមុទយសច្ចៈហ្នឹងឮហើយក៏ខឹងទៅឮហើយក៏សំឡេងចូលចិត្តទៅគ្រូហើយទុកចិនបងដាននេះបងដាននេះនៅគណៈពេលយើងធុំក្លិនធុំក្លិនតើអវិជ្ជាមិនដឹងសមុទយសច្ចៈនៅត្រង់ណាហេតុដែលនាំមកកើតទុកបងដាននេះបើសំឡេងនៅខាងកម្ពុជាក្រមកចាជំរាបសួរលោកប្រុសសូមសំណួរម្ដងទៀតលោកប្រុស
ខណៈពេលបងឃុំក្លិនហ្នឹងណាឃុំក្លិនណាតើអវិជ្ជាមិនដឹងសមុទ្យសច្ចៈនៅត្រង់ណានៅត្រង់ការជាប់ជំពាក់គឺជាហេតុនាំឲ្យកើតទុក្ខហ្នឹងត្រង់ចប់ជំពាក់ជាជាប់ជំពាក់នឹងរស់គឺមានសេចក្តីត្រេកអរនិងសេចក្តីរីករាយជាដើមនោះព្រោះបាទត្រូវហើយគិតឃើញចឹងអត់ហ្នឹងអាហេតុដែលនាំមកកើតទុក្ខហ្នឹងបងសំដែងមកញាតិធម៌យើងមនីបុណ្ណៈតថាគតពោថាសេចក្តីទុក្ខហ្នឹងកើតឡើងព្រោះសេចក្តីរីករាយហ្នឹងណាសមុទយសច្ចៈហ្នឹងហេតុដែលនាំមកកើតទុក្ខហ្នឹងព្រោះកើតឡើងព្រោះសេចក្តីរីករាយព្រោះអាសេចក្តីត្រេកអរប៉ុណ្ណឹងចេះដែរជាបទយើងអូបើចេះតែប៉ុណ្ណេះណាឃើញចិត្តប្រកបដោយរាគៈហើយណាចាក់ធ្លុះនៅសមុទយសច្ចៈហឹងហ្មងហឹងមិនផឹងយើងយប់នេះអញ្ចឹងយើងចាប់អត្តនឹងបានណាយកបទយើងចាប់ណាខណៈពេលយើងឃើញរូបក្តីឬសំឡេងក្តីធំក្លិនលិទ្ធភ្លក់រសប៉ះពាល់នៅផោថាពៈដឹងនៅធម្មារម្មណ៍ហើយតើអវិជ្ជាមិនដឹងសមុទយៈសច្ចៈនៅត្រង់ណាវាត្រង់ឃើញរូបហើយអអត់ដឹងអាសក្តិត្រេកអរនឹងជាហេតុដែលនាំឲ្យកើតទុក្ខមែនឬមិនមែនអវិជ្ជាមានមែនអត់ឥឡូវអត់ឃើញអាសក្តិត្រេកអរជាហេតុដែលនាំឲ្យកើតទុក្ខអមអត់ទេបើតែហ្នឹងដូចចំចំអញ្ចឹងព្រមលោកគ្រូព្រមដល់ត្រង់ហីបើប្រអងសំដែងអញ្ចឹងហ្នឹងមានអីខុសហ្នឹងនៅពេលដែលឮសំឡេងហើយយើងអរគេសរសើរទៅជោអត់ដឹងអាសក្តិត្រេកអរហ្នឹងជាហេតុដែលនាំឲ្យកើតទុក្ខនេះអវិជ្ជាមិនដឹងនៅសមុទយសច្ចៈត្រង់អរហ្នឹងទេយល់អត់យល់យប់នឹងបងតើយល់ណាពេលអីក៏អោបហ្នឹងណាហើយអអត់ឃើញអាសក្តិត្រេកអរហ្នឹងជាហេតុដែលនាំឲ្យកើតទុក្ខគឺមិនដឹងនៅសមុទយសច្ចៈយើងហ៊ានចាប់ហ่ะចាប់អវិជ្ជាអញ្ចឹងក៏យើងចាប់ផ្ដើមដឹងថាអូអាសក្តិត្រេកអរហ្នឹងជាហេតុដែលនាំឲ្យកើតទុក្ខវិជាកើតឡើងវិញពេលហ្នឹងណាប៉ុន្តែពេលនេះយើងកំណត់អវិជ្ជាលោកគ្រូពោដោយអវិជ្ជាពេលលិទ្ធភ្លក់រសបានឆ្ងាញ់ហើយអអាហ្នឹងហើយអវិជ្ជាកើតឡើងវិញមិនដឹងព្រោះអីឃើញអញ្ចឹងបានធរហ្នឹងវាត្រូវគណិតគ្នាជាមួយអីជាមួយបានលោកសង្គ្រោះយកចិត្ត12ដួងហ្នឹងណាចិត្តប្រកបដោយចោប្រកបដោយមោហៈហ្នឹងបានហ្នឹងណាឃើញហើយពេលយើងប៉ះពាល់នឹងផលថាពៈដឹងនឹងធម៌មានរំហ្នឹងហើយត្រេកអរហ្នឹងចំណុចសំខាន់ហ្នឹងគឺត្រេកអរអត់ដឹងអាសក្តិត្រេកអរហ្នឹងជាហេតុដែលនាំឲ្យកើតទុក្ខងឹតឆឹងញាបធរយើងអញ្ចឹងអាហ្នឹងរបៀបគេរើអវិជ្ជាញាបធរយើងរើរស់អវិជ្ជាហ្នឹងខ្ទេចខ្ទីទៅបងអញ្ចឹងយើងតទៅទៀតអញ្ចឹងយើងមើលអវិជ្ជាហ្នឹងមិនដឹងនៅសមុទយសច្ចៈហ្នឹងមានពិតឬមិនពិតបងពិសិដ្ឋចាប់ផ្ដើមសាររឿងសូមជម្រាបមសាួនរលពិោតកអត់មានហ្នពឹិងតហើយបើមានពិតយ៉ាងនេះគឺសមគួរដល់ការកំណត់ដឹងចិត្តប្រកបដោយមោហៈហើយព្យាយាមចោះ
យល់អត់បព្ាយទាយាមមើលម៉ោងតិចសិនលើស3នាទីបាត់ហើយពីរសំណួរទៀតហ្នឹងហើយសច្ចៈ4នេះចប់សច្ចៈ4នេះចប់ទៅមកមើលអ្នកណានតាន់អ្នកមីងនាងអ៊ំទូចសន្តាបកាយសួរដល់បកាយចេះយកចាស់ជំទាវលោកគ្រូនឹងធម្មហ្នឹយងាហើយគណៈពេលឃើញរូបតើអវិជ្ជាហ្នឹងមិនដឹងនិរោធសច្ចៈនៅត្រង់ណាតសច្ចៈទី3ណាប្រឹងមែនតើអវិជ្ជាមិនដឹងនិរោធសច្ចៈនៅត្រង់មិនឃើញការមិនប្រកាន់ថាជាសុខគឺជាទុក្ខនិរោធសច្ចៈគឺព្រះនិព្វានបាទបាទជញ្ជក់នេះបាទលោកគ្រូបងតាបាទជញ្ជក់នេះបាទលោកគ្រូបែបបាត់បងអត់គោអីទេហ្នឹងតតាំងលោកគ្រូកុំឲ្យខុសឡនលោកគ្រូខ្លាចខំបាទលោកគ្រូលោកគ្រូឲ្យខំចាមើលតែដាឆ្លើយឲ្យខំបាទលោកគ្រូមើលឲ្យត្រូវទៀតមើលមើលមើលអ្នកបកាយហ្នឹងអត់ឃើញយប់ដឹងបើណាមីលីលីបងណាណាឆ្លើយឲ្យរៀងខុសបាត់ជួយជារះលោកគ្រូមិនតែត្រូវចាជំនួសលោកគ្រូសូមខណៈពេលដែលឮសំឡេងតើអវិជ្ជាមិនដឹងនិរោធសច្ចៈនៅត្រង់ណានៅត្រង់មានការប្រកាន់ថាជាសុខលោកគ្រូឹងត្រង់ប្រកាន់ថាជាសុខឯងចាអានោះគឺចង់គិតគិតបត់ជើងជ្រះលោកគ្រូវិញហ្នឹងមើលណាឆ្លាតចេះកាច់នៃបត់ជើងជ្រះហ្នឹងបានចាំមើលបើបងចិន្តាអត់ដឹងទេណាចប់ហើយអញ្ចឹងកាច់នៃហ្នឹងឲ្យស្រួលត្រូវហើយខណៈពេលយើងឃើញរូបតើអវិជ្ជាមិនដឹងនិរោធសច្ចៈនៅត្រង់ណាអវិជ្ជានឹងមិនដឹងនិរោធសច្ចៈនៅត្រង់ផងប្រកាន់អានេះបត់ជញ្ជនេះប្រឹងប្រកាន់ណាមែនឬមិនមែនអវិជ្ជាមិនអវិជ្ជាឃើញរូបហត់ផងប្រកាន់ហើយអត់អត់ឃើញអាសក្តីមិនប្រកាន់នឹងវាជាសុខយល់អត់អញ្ចឹងផឹងហ្មងផឹងមិនផឹងយើងរងថ្ងៃហ្នឹងអូគ្រាន់តែឃើញរូបអីបន្តិចផងប្រកាន់ណាហ្នឹងហើយគឺអត់ដឹងនិរោធសច្ចៈឮសំឡេងហើយផងប្រកាន់ហ៊ុំក្លិនហើយផងប្រកាន់លិតភ្លក់រសប៉ះពាល់នឹងផលថាពៈនឹងដឹងធម្មមានអារម្មណ៍ហើយផងប្រកាន់ណានេះឯងគឺជាការមិនដឹងនៅក្នុងនិរោធសច្ចៈវាអត់ឃើញអត់ឃើញអាការមិនប្រកាន់នឹងវាជាសុខវាជាព្រះនិព្វានញាតិធម៌យើងមិនចឹងហ៎ថាយអត់ពេលអត់ប្រកាន់សុខអត់ក៏គួរសួរចេះសុខអត់សុខណាអានឹងឈ្មោះនៃព្រះនិព្វានការមិនប្រកាន់តថាគតហៅថាព្រះនិព្វានអញ្ចឹងបើអត់ប្រកាន់ឈ្មោះថាដឹងនៅនិរោធសច្ចៈដល់យើងនេះប្រឹងប្រកាន់អញ្ចឹងមកកើតទុកឲ្យស្រឡះទៅហ្នឹងគាត់ប៉ុណ្ណឹងក៏ដឹងដែរឃើញយូរហើយត្រូវប្រកាន់ជាងមើលឥឡូវឈប់ប្រកាន់ណាមើលទៅឈប់បានអត់ដឹងឃើញយូរហើយអត់ប្រកាន់ហ្នឹងណាធ្វើទុកក្នុងចិត្តចឹងមើលនឹងចំណុចនឹងចំណុចចម្លើយណាកន្លែងនឹង
ព្រោះយើងមើលទៅឃើញអញ្ចឹងហើយចំណាំមើលសង្កេតក្នុងជីវិតប្រចាំថ្ងៃឃើញរូបហើយប្រកាន់តែប្រកាន់ដឹងហ្មងអូអត់ដឹងនិរោធសច្ចៈអត់ដឹងថាការប្រកាន់ហ្នឹងមិនវាមិនមែនព្រះនិព្វានទេហ្នឹងតើតែមិនប្រកាន់អញ្ចឹងឈប់ប្រកាន់ទៅហ្នឹងហើយឈប់បានតើបញ្ញាកើតណាលោកគ្រូជាលីអត់កើតហ្នឹងមិនទេហ្នឹងនៅប្រកាន់ប្រកាន់ប្រកាច់ប្រកាច់ពេញហ្នឹងហើយចាំតែដេកកើតទុកទៅហ្នឹងណាអញ្ចឹងយើងមើលអវិជ្ជាហ្នឹងមិនដឹងនិរោធសច្ចៈមានពិតអត់បងធីតាមានពិតអត់មានពិតអត់ចាមានពិតលោកគ្រូតែមានពិតទៀតហ្នឹងសច្ចៈទី3ហ្នឹងល្មមយើងកំណត់ដឹងចិត្តប្រកបដោយមោហៈហ្នឹងហើយចេញទៅព្រះនិព្វានត្មងទៅទម្លុះសច្ចៈហ្នឹងត្មងទៅថាអូអត់ប្រកាន់ហ្នឹងជាព្រះនិព្វានអត់ប្រកាន់អត់ប្រកាន់ហ្នឹងក៏ប្រកាច់ដែរអាហ្នឹងអត់និព្វានទេព្រោះអត់ដឹងអញ្ចឹងយើងសំនួរចុងក្រោយសំនួរចុងក្រោយយើងសច្ចៈទី4បងផៃណយគណៈពេលឃើញរូបឬសំឡេងតែអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាព្រោះអវិជ្ជាអត់ដឹងសច្ចៈ4ព្រះអង្គសំដែងដល់ពិសោធន៍ឥឡូវកំពុងជីកឬគល់ហ្នឹងណាគ្រូនៅត្រង់គឺសំឡេងហើយអវិជ្ជាមិនដឹងអ្នកប្រសាចាក់ទៅត្រង់ហើយឮសំឡេងហើយគិតថាជាសត្វជាបុគ្គលជាបុរសជាស្ត្រីឥតតែពិតអត់ឃើញហ្នឹងឃើញសត្វបុគ្គលហ្មងចាប្រសាចាក់ដោយបច្ចៈមានមានហ្នឹងហើយនៅអ្នកណាអត់ទាន់ឆ្លើយចង់យកប៉ុនតោះណាមីងកាយសរិទ្ធយកអាចុងក្រោយហ្នឹងហ្មងហ្នឹងយកបន្ទុកចុងក្រោយមានយន់ហើយការភៀមជ្នះបងយើងតែលោកគ្រូជំរាបសួរលោកគ្រូអ្នកជួបខាងនេះនឹងគណៈពេលធំក្លិនលិតភ្លក់រសតែអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាតែលោកគ្រូអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ថាក៏ឃើញធន់តាមសេចក្តីពិតមិនឃើញធននឹងតាមសេចក្តីពិតហ្នឹតងែលោកត្រគ្រូវូតែណាមីងសុខសាន្តហ្នឹងណានៅពេលដែលយើងទាំង6ហ្នឹងមកណាឃើញរូបមានសម្លេងធំក្លិនរត់ភ្លក់រសប៉ះពាល់នផតថាពៈដឹងនធម្មមានរំពុកិច្ចបដិបត្តិយើង6ទ្វារហ្នឹងហ្នឹងតែអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាហ្នឹងណាចាសសូមឆ្លើយលោកគ្រូអវិជ្ជានៅត្រង់មិនឃើញកាយវេទនាចិត្តធម៌តាមសេចក្តីពិតហ្នឹងទុកសិនបាត់ជញ្ជនៈលោកគ្រូពេញហ្នឹងឲ្យខុសហើយសានែអូអត់ដឹងលោកគ្រូសំដែងហ្នឹងអត់តាមកសែធរលោកគ្រូវាចឹងតែហ្នឹងកុំតាបោះលោកគ្រូហ្នឹងសាត្រូវលោកកុំមកព្រីយ៉ងកុំទៅកម្មតបងចាំមើលយកអ្នកណាត្រូវចម្លៅចំហ្នឹងបងដានីមើលលើកដៃអីនៅពេលដែលឃើញរូបឬសំឡេងជាដើមហ្នឹងហ្នឹងណាតើអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាជាជំរាបសួរលោកគ្រូតាមយុទ្ធសាស្ត្រថាមិនឃើញសំសំណួរម្ដងទៀតលោកគ្រូចា
នៅពេលដែលឃើញរូបតាមមើលអ្នកណាឆ្លើយត្រូវហ្នឹងណាតោះយើងមានបញ្ញាឆ្លើយត្រូវនៅពេលដែលឃើញរូបឬសំឡេងគណៈពេលឃើញរូបឬសំឡេងធំក្លិនលិតភ្លក់រសប៉ះពាល់នឹងផលថាពៈនឹងដឹងធម្មរម្យតែអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាជាពលិយសួរលោកគ្រូមិនដឹងត្រង់មិនឃើញសតបឋាន4តាមសេចក្តីពិតដឹងសតិប្បដ្ឋាន4តាមសេចក្តីពិតអានឹងទុកសិនហ្នឹងបងណាវីឲ្យបងទៅថៃក៏ឆ្លើយមិនត្រូវដែរហៀឆ្លើយទាំងអស់អខបងអត់បានទេហ្នឹងណាសាដែរសំដួលចុងក្រោយនេះលោកគ្រចូាខ្ញុំត្រសូុវំបន្តសាកម្ដងហ្នឹងចាំតិចទៀតបងណាវីមុនចាលោកគ្រូលោកគ្រូអត់ដូរសំនួរណាលោកគ្រូអត់ដោហើយសំណួរយើងប៉ិនហ្នឹងសុំសំនួរថាថ្មីនេះគ្រូភ្លេចបាត់ទៀតគណៈពេលឃើញរូបឬសំឡេងហ្នឹងតែអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាដល់សច្ចៈទី4ហើយគណៈឃើញរូបឮសំឡេងអត់ធំក្លិនដឹងនៅរស់ប៉ះពាល់ផតពៈនិងដឹងធម្មារម្មណ៍អវិជ្ជាគឺឃើញថាខ្លួនជាអ្នកឃើញខ្លួនជាអ្នកឮខ្លួនជាអ្នកហិតធំក្លិននិងខ្លួនជាអ្នកប៉ះពាល់ផតពៈនិងនៅធម្មារម្មណ៍យ៉ាងមិនយ៉ាងណាចាទុកសិនណាហ្នឹងណាបងគុណទេថាមិនដឹងកាយវេទនាចិត្តធម៌តាមសេចក្តីពិតអានោះព្រីយងបស់លោកគ្រូហ្នឹងក៏នឹងចម្លើយបស់លោកគ្រូហ្នឹងក៏នឹងទៅផៅមើលសះទៀតមើលមកណាមានមករងមិនចង់ឆ្លើយអត់ឲ្យចប់ឡើយអត់ឲ្យដេកឡើយទេគេតែឆ្លើយហ្នឹងអចត់ាឲ្យលោកដេគ្រកូខ្ញុំសុំសាលោកគ្រូខណៈលោកគ្រូខ្ញុំសុំសំមួរមន្តសាថ្មីលោកគ្រូគណៈពេលឃើញរូបឬសំឡេងជាដើមតើអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាចាលោកគ្រូខណៈឃើញរូបហើយនឹងឮសំឡេងជាដើមហ្នឹងគឺអវិជ្ជានៅត្រង់มันឃើញតាមសេចក្តីពិតជាមគ្គសច្ចៈលោកគ្រូឃើញចិត្តប៉ិននឹងឃើញអីនៅតាមចិត្តប៉ិនចាំឃើឃញើញណាឃើញរូបហើយនឹងសំឡេងនឹងតាមសេចក្តីពិតលោកគ្រូនឹងទុកសិនណាហ្នឹងតោះជាចម្លើយលោកគ្រូវិញអើយញ៉ាំទៅថយយកទៅបាក់មែនចាតាមតែមានអារាមហ្នឹងចាពេលគណៈឃើញរូបនឹងអាគាមិនដឹងអ្នកសច្ចៈនឹងគឺនៅដាក់មិននៅត្រង់មិនដឹងមិនឃើញធម៌តាមក្តីពិតបុគ្គលនឹងខោតាមសេចក្តីពិតចឹងយកចម្លើយហ្មងណាហើយមិនហ្នឹងហើយយប់ហ្នឹងសាសមួយទៀតដល់សុំផចៃម្ដលល់ើសយាលោកគ្រូមកផៃដល់មកសាមិនប្រហែលណាយលោកគ្រូខ្ញុំគិតថាមួយទៀតគឺមិនដឹងត្រង់ថាយើងឃើញជាបញ្ញត្តិគ្រូអត់ឃើញជាបរមត្តឃើញជាបញ្ញត្តិជាសត្វជាបុគ្គលតែមិនឃើញជាបញ្ញត្តិពេញបញ្ញាចឹងយកហ្មងណាដល់បងពិសិដ្ឋមួយទៀតមកអស់ចិត្តយប់ដឹងមកហ្នឹងបាទសូមអជស់ម្រាបចិត្តជូនហ្នលឹោកងគ្រូខ្ញុំគិតថាអវិជ្ជាមិនដឹងមគ្គសច្ចៈដោយសារมันមានយោនិសោមនសិការៈអត់មានយន្តសាមញ្ញការធ្វើទុកក្នុងចិត្តដោយបាយនៃប្រាជ្ញាអត់មានអាហ្នឹងចឹងយកចម្លើយណាតាំងអពិតចម្លើយបើលោកគ្រូមានហើយ
តែយើងវាអត់ចេះកាត់ហ្នឹងណាយើងមិនសូវឆ្លាតតែយើងបើថាយើងឥឡូវស្ដាប់ចម្លើយលោកគ្រូថាអូចឹងសោះហ្នឹងណាលោកគ្រូជាលីមើលលោកគ្រូជាលីមួយទៀតដល់មិនវិញហ្នឹងអត់មានសូរលោកគ្រូខ្ញុំក៏យល់ថាការដែលឃើញរូបឬសំឡេងដែលមិនដឹងនៅមគ្គសច្ចៈហ្នឹងគឺយើងនៅប្រកាន់ថាជានោះជាសត្វនោះជាបុគ្គលនោះជាមិនតាមសេចក្តីពិតទេលោកគ្រូចឹងយើងចាប់គណៈពេលយើងឃើញរូបឬសំឡេងធំក្លិនលិតភ្លក់រសប៉ះពាល់នៅផលតាពៈដឹងនៅធម្មារម្មណ៍នឹងអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់មិនឃើញចិត្តតាមសេចក្តីពិតយើងរៀនចិត្តតាសែចេះចេញកាយណាវេទនាណាលោកគ្រូដាក់ឲ្យទូទៅសោះហ្នឹងណាយល់អត់អឺมันเคยខ្ញុំจัดឆ្លตើายมไม่สคไปริปต์ปคั่ดะนะเขาจัดให้ลูกครูฉันนะอ่ะเขเดา้จัดลูกครูจะแต่มวยเอ้ให้ไอ้บาลูกครูดักดอกกายเวทนาจิตทัวมีนั้นเอ๊ะเซ็งเซ็งปันตายยังกระปุ้งเรียนเห็นไอ้ขณะไปเคยรู้คือจิตจัดมันจังไงจัดคืนปีดวงอ๋อลือสำเร็จจิตจัดอัดทำไมเตาโปกายไม่ถึงลูกครูจะเลยจัเดอาไม่ถึงดไปูกันอะไรขึ้นเพิ่มเลยลูกครูเอาถึงไปกันกันหานีี้่เราโคกรูดเรักียนตูจัดเตอร์คือโยเป็นตั้งฉันออกนะนะปัญญายังปูนี่คือนัทนงจิตตานปัสถูกนั้นคือมันเคินตรองทามันเคินจิตนั้นตามสิกระไดปัดหาโดยเนี่ยปทอยังใหญ่บอยายเอาเคินจิตเคินจิตลือจิตทมคลันแล้วพลุรู้นั้นตามปัดเต้ไปเคินนอแต่ครูนี่นะปัญญาเอาเคินจิตนั้นตามปัดคือดาวยออ่ะเวตะเคินอ่ะนงไงนั่นนะบ่เคินจิตตามกาปัดอันนั้นดังเมฆสัจจะគឺជាអ្វីគឺជាសមាទិដ្ឋិយល់ទេសមាទិដ្ឋិហ្នឹងឃើញចិត្តតាមសេចក្តីពិតចេញពីចិត្តទៅកាន់ព្រះនេះនិព្វានចុងក្រោយសូមអនុមោទនាចុងក្រោយសាទធុក្រុមខំមិនតិចអេសនេះលោកគ្រូថាដាក់បទជញ្ជនៈលោកគ្រូមកទាំងអស់ទៅបែបហ្នឹងអញ្ចឹងយើងចាប់នៃសក្តិធម៌នឹងគួរបន្តិចទៅក្នុងកិច្ចបដិបត្តិចាប់ណាកិច្ចបដិបត្តិកំណត់ដឹងនៅអវិជ្ជាក្នុងជីវិតប្រចាំថ្ងៃហ្នឹងនៅពេលដែលឃើញរូបឬសំឡេងធំក្លិនលិតភ្លក់រសប៉ះពាល់នៅផលថាពៈនឹងដឹងធម្មារម្មណ៍ហ្នឹងតែអវិជ្ជាហ្នឹងដែលមិនដឹងនៅក្នុងទុក្ខសច្ចៈហ្នឹងនៅត្រង់ណាគឺអវិជ្ជាមិនដឹងទុក្ខសច្ចៈនៅត្រង់មិនឃើញថាមិនទៀងឬក៏ឃើញថាទៀងនេះមួយកំណត់អវិជ្ជានៅក្នុងទុក្ខសច្ចៈឃើញរូបគណៈពេលឃើញរូបឬសំឡេងធំក្លិនដឹកធ្លក់រសប៉ះពាល់នៅផលថាពៈនឹងដឹងធម្មារម្មណ៍នឹងដូចនេះតែអវិជ្ជាមិនដឹងសមុទយៈសច្ចៈនៅត្រង់ណានៅត្រង់ឃើញរូបហើយត្រេកអរហ្នឹងណានេះគឺអវិជ្ជាមិនដឹងសមុទយៈសច្ចៈមិនឃើញសក្តីត្រេកអរនឹងជាហេតុដែលនាំឲ្យកើតទុក្ខឃើញចាប់ឲ្យបានកន្លែងហ្នឹងបដិបត្តិបានហើយទី3គណៈពេលឃើញរូបឬសំឡេងធំក្លិនឬរសប៉ះពាល់នៅផលថាពៈនឹងនឹងធម្មារម្មណ៍នឹងដូចគ្នាហើយតើអវិជ្ជាមិនដឹងនិរោធសច្ចៈនៅត្រង់ណានៅត្រង់ឃើញរូបហើយប្រងប្រកាន់យល់ទេមិនឃើញការមិនប្រកាន់ហ្នឹងគឺជាសុខ
គឺជាព្រះនិព្វានអាហ្នឹងអត់ដឹងនិរោធសច្ចៈទី4គណៈពេលឃើញរូបឬសម្ដែងធំក្លិនរសរសប៉ះពាល់នឹងផលថាពៈនឹងធម្មមារម្មណ៍ហ្នឹងហើយតើអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់ណាគឺអវិជ្ជាមិនដឹងមគ្គសច្ចៈនៅត្រង់មិនឃើញចិត្តតាមសេចក្តីពិតយល់ទេទៅឃើញខ្លួនឯងអ្នកខឹងខ្លួនឯងអ្នកស្រឡាញ់ទៅវិញហ្នឹងណាខ្លួនឯងអ្នកឃើញខ្លួនឯងអ្នកឮទៅវិញយល់អត់នឹងគឺជាអវិជ្ជាតែគួរកំណត់ដឹងចាប់បានណាកិច្ចបដិបត្តិនេះណាយន្តក៏ឲ្យកិច្ចបដិបត្តិក៏ឲ្យអស់ហើយវិជាគុណលោកគ្រូមានតែប៉ុណ្្នឹងចឹងណាចូលក្រោយសូមអរិបូតនេះចឹងយើងអាចលើសបន្តិចហ្នឹងណាលើសបន្តិចហ្នឹងមកយើងថ្ងៃហ្នឹងលើសប៉ុន្តែធម៌នេះយើងកាន់យកបដិបត្តិមួយជីវិតបានណាមែនឬមិនមែនស្ដាប់ឲ្យរឿយរឿយថ្ងៃនេះនិយាយពីកិច្ចបដិបត្តិច្រើនហ្នឹងណាស្ដាប់ទៅបាន100ដងកំដាប់បានហើយអញ្ចឹងញាបធរយើងអត់មានអីងឿងឆ្ងល់អត់មានអីសង្ស័យយើងប៉ុណ្ណឹងហ្នឹងណាអស់ហើយអស់ហើយសង្ស័យចាសសូមចូលរួមបន្តិចលោកគ្រូកន្លែងអឺពេលរៀនដល់មេរៀនអវិជ្ជានិងវិជ្ជានឹងនឹកឃើញដល់បេដកអត្ថកថាលេខ1អឺពេលនិយាយតពណ៌ដំបូងណាប្រហែលជាខ្ទង់តពណ៌ទី10អីហ្នឹងអឺនិយាយពីព្រះអឺតថាគតដែលគាត់អង្គុយកាន់ឡើងឈានហើយត្រាស់ដឹងហ្នឹងគឺមានដំណាក់កាលដែលគាត់អឺត្រាស់ដឹងភ្លុះនៅធរហ្នឹងគឺអវិជ្ជាហ្នឹងគឺបកម្ដងមួយអញ្ចឹងអញ្ចឹងវិជ្ជាហ្នឹងក៏ចេញមកវិជ្ជាទី1ទី2ទី3អីអញ្ចឹងលោកគ្រូចាក៏នឹកឃើញចំណុចហ្នឹងចេះថាលោកគ្រូជាវិជាព្រះអង្គ3ហ្នឹងណាអញ្ចឹងហើយតកតងទី1ហ្នឹងព្រះអង្គដឹងពីគេថាជាតិខាងមុនហ្នឹងច្រើនច្រើនណាស់ហ្នឹងណាបេនិវៈទៅហ្នឹងហើយពីជាតិព្រះអង្គកើតជាស្អីជាស្អីហ្នឹងព្រះអង្គដឹងទាំងនោះហើយទី2នឹងដឹងពីការចុតេបដិសន្ធិរបស់សត្វលោកនឹងស្លាប់ហើយទៅកើតណាណាណាឯនោះដឹងទាំងអស់ទី3នឹងអសវៈកយៈញាណនឹងគឺអស់ដឹងឧបាយនឹងជាគ្រឿងអស់ទៅនៃកិលៈនឹងគឺបងពិចារណាមកបដិច្ចៈនឹងដឹងនៅផ្លូវនឹងគឺអរិយមគ្គប្រកបដោយអង្គ8នឹងពិចារណានៅបដិច្ចសម្បត្តិធម៌នឹងត្រឡប់ទៅត្រឡប់មកនឹងឯងអញ្ចឹងវាមានណាចឹងយើងព្យាយាមតលោកគ្រូជាលីយើងនឹងលើមកបន្តិចនឹងអធិស្ឋានផងដោយសារសំណួរយើងវាអត់ឲ្យផ្ដាច់ហ្នឹងណាតកម្មាលេតោះហ្នឹងណាទាំងអស់គ្នាមិនចិត្តជាដំបូងសូមអរគុណលោកគ្រូថ្ងៃនេះបានប្រោះបានស្ដាប់ទៅយកទៅសម្រាប់បដិបត្តិប្រចាំថ្ងៃនឹងអរគុណលោកគ្រូចឹងសូមលោកគ្រូនឹងធម្មញាតិទាំងអស់បងអោនកាយអាមាតុក្នុងកិច្ចសិក្សានេះទោះឯណាដែលយើងខ្ញុំព្រះករុណាធ្វើឲ្យក្លៀងក្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់យើងខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអង
យ៉ាងកិញ្ចិកុសលង្កម្មង្កតតាប្រង្កិរិយង្មមកាយេអ្នកវាចាមអ្នកសាតិតាសេសុខតង្កតង្យេសតតាសញ្ញិណោអដ្ឋយេចសតតាអសញ្ញិណោកតង្បញ្ញបលង្មៃហង្សាពេភិគិភវន្តុតេយេតង្កតង្សុវិតិតង្តិន្នង្បញ្ញបលង្មយាយេចតតថនជានន្តិទេវាគន្ធវានិវេតយងសព្វសាពេលោកំហេយេសតតាជីវន្តាហារហេតុកាមនុញ្ញងភោជនាងសព្វពេលភន្តុមមជេតសាទេព្រះសក្កមុនីសម្ពុទ្ធទ្រង់ត្រាស់ថានត្ថិសន្តិបរังសុខังពុំមានសេចក្តីសុខដតេក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាសាធុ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 សូមអរគជោារពចុងជក្ម្រោរយាបនេះលសាូមឲ្យញាតិធម៌រស់នៅបានយូរបាននៅសេចក្តីសុខជាមួយនឹងក្រុមគ្រួសារឲ្យព្រះដ៏មានព្រះភាពបានត្រាស់ដឹងនៅធម៌ណាសូមឲ្យយើងគ្រប់គ្នាបានចំណែកនៃធម៌នោះគ្រប់គ្រប់គ្នាក្នុងការដ៏សម្ពូហើយចុងក្រោយនេះខ្ញុំបករណាសូមនមស្ការលានិងសូមគោរពលាសូមអនុមោទនីតាសាធុតាសាទុកអតាចាររិយទុៈកក៏ដឹងច្បាស់សូថមាអរចិត្តគុណជាលោកគ្រូអាចារ្យសូមអរគុណលោកគ្រអូរគុណ